นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ ขยมประกาศนาสมนมัสการถวายบังคมจุปโภพระพุทธ ព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់បំផុតនឹងសូមក្រាបថ្វាយបង្គំព្រះបណ្ឌិតហុកសវណ្ណគ្រូចារិកាវត្តខ្មែរកាន់ដាដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់ជាទីបំផុតនឹងសូមនមស្ការព្រះករុណាគ្រប់ព្រះអង្គ ដោយសេចក្តីរកបាននៅក្នុងព្រះធម៌នឹងសូមចម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលបាននិមន្តនិងអញ្ជើញមកក្នុងឱកាសនេះថ្ងៃនេះគឺជាថ្ងៃដ៏សំខាន់បំផុតដែលព្រះសង្ឃគណៈកម្មការពុទ្ធបរិស័ទបានប្រារព្ធ ធ្វើបុណ្យចម្រើនព្រះជន្មព្រះបណ្ឌិតហុកសវណ្ណដែលមានប្រជញ្ញមានអាយុ84ឈានចូលដល់85ព្រះវស្សាបុណ្យចម្រើនព្រះជន្មនៅក្នុងឱកាសនេះ មានការសម្ដែងនៅព្រះធម៌ទេសនាចំនួនក្រេ9ដោយសម្ដែងពញ្ញុលអំពីអថង្គិកមៈទាំង8ប្រការមួយអង្គ មួយម្អងមួយដើម្បីជាការបំភ្លឺដល់ញាតិញោមជាពុទ្ធបរិស័ទព្រះធម្មកថាទាំង9រូបដែលសម្ដែងព្រះធម៌ទេសនាក្នុងឱកាសនេះរួមមានអធិភាពភិក្ខុយិនឿន វត្តខ្មែរសន្តានានៅសហរដ្ឋអាមេរិកជាអ្នកសម្របសម្រួលហើយនឹងសម្ដែងអំពីបុណ្យចម្រើនវិជ្ជាដោយខ្លីបបខ្លីបបព្រឹកមិញលោកអ៊ូលោកអ៊ូបណ្ឌិតលោកបណ្ឌិតលោកថាខ្លីចំស្អែកលោកដាក់ពើស្ដាដល់ផលសូមអធិស្ឋានអរគុណអញ្ចឹង អធិបតី 1 ខ្លីចរិយាបថអង្គទី 2
អង្គទី2គឺព្រះភិក្ខុសាទកុសលវត្តសិរីសួស្តីទីក្រុងលុនដុនកាណាដាលោកសម្តេចធមអំពីសមាទិដ្ឋិបងអង្គមួយណានេះសូមឃើញមុខបន្តិចអត់ស្គាល់អូនៅខាងនេះជ្រែកដៃអត់ស្គាល់យកស្មាននៅអំដេចអត់ស្គាល់សូមអរគុណអង្គទី3គឺព្រះភិក្ខុសវាតសលួននៅខាងណាចេះនៅកន្លោះទៀតចាក់ចណោតខុសរហូតបាទវត្តពោធិការាមសំដែងបាទពោធិការាមហ៎បាទហើយលោកសំដែងអំពីសម្មាសង្កបៈចឹងបងទី4គឺព្រះភិក្ខុសុំបញ្ញាបែរជានៅគៀងគៀងធម្មនេះឯងបាទវត្តធម្មការាមប្រវិដងសហរដ្ឋអាមេរិកលោកសំដែងអំពីសម្មាវាចាទី5ព្រះភិក្ខុជឿននៅវត្តខ្មែរអន្តរយោនៅណាចេះកណ្ដាលអូអរគុណច្រើនហើយសម្ដែងអំពីសម្មាកម្មន្តៈត្រពោទី6គឺព្រះភិក្ខុឡាយច័ន្ទប៊ុនធនវត្តសាញថ្មីទឹកដីសំឡូតនៅវត្តកំសត់ណាមកសំឡូតខេត្តបាត់ដំបងពោខេត្តបាត់ដំបងលោកទៅវត្តមកថ្មីត្រពោទីត្រឡប់ទៅវិញហើយលោកសម្ដែងអំពីសម្មាអាជីវៈបងទី7គឺព្រះភិក្ខុលីរដ្ឋាវត្តខ្មែរហាមីងតនណាចេះកណោះបងជួយដៃសម្មាច្រើនបងលោកសម្ដែងអំពីសម្មាវាយាមៈទី8ភិក្ខុបសុពំវត្តខ្មែរកាណាដាសម្ដែងអំពីសម្មាសតិច្រើនបងទី9គឺភិក្ខុសោមយតវត្តអេតម៉ង់តុនកាដាសម្ដែងអំពីសម្មាសមាធិលោកទាំងអស់នោះលោកចាត់ចែងទាំងអស់ខ្ញុំក្បាច់ក្បួននោះសូមសរសើរអស់ពោប្រហែលថ្ងៃជាប់ផាមនលោកធ្វើតាច្រើនច្រើនពោពីអតីតអញ្ចឹងខ្ញុំសូមអធិស្ស័យគឺមុននឹងសម្ដែងនៅវត្ថុទេសនាអាត្មាក៏សូមខន្តីអភ័យទោសពីព្រះបណ្ឌិតអុកសវណ្ណហើយប្រកាណាគ្រប់ព្រះអង្គក៏មានការសម្ដែងទៅខខាតវត្តបាទបល័យដែលអធិប្បាយយ៉ាងណានោះក៏សូមមេត្តាខន្តីអភ័យទោសដល់ខ្ញុំប្រកាណាទ្វាភិផលសូមទាំង4ទាំង9ព្រះអង្គផងសូមប្រគេនពរសូមចម្រើនពរចាប់ដល់ចូលដល់សាច់រឿងច្រើនបងសាច់រឿងទី1គឺអាត្មាគឺសម្ដែងអំពីបនចម្រើនព្រះជន្មបន្តិចច្រើនបងបន្តិចខ្លះខ្លះគឺសម្ដែងអំពីអត្តន័យនៃការចម្រើនព្រះជន្មដែលជាហេតុខាងដើមបងបនចម្រើនព្រះជន្មនេះគឺជាបនដែលព្រះភិក្ខុសង្ឃព្រះសង្ឃគណៈកម្មការព្រមទាំងញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលជាសិស្សគុណមានប្រតីនិងមានទឹកចិត្តដំគុណតបគុណនៅបុគ្គលណាម្នាក់ដែលយើងស្រឡាញ់រាប់អានគោរពដល់ខ្ពង់ពោះឧទាហរណ៍ដូចជាក្នុងថ្ងៃនេះសិស្សគុណទាំងអស់ដែលជាពុទ្ធបរិស័ទញាតិញោមទាំងអស់ហ្នឹងគឺថាមានការដឹងគុណមានការគោរពកតញ្ញូកតវេទិតាធននឹងគឺដឹងគុណព្រះបណ្ឌិតហុកសវណ្ណដែលព្រះអង្គមានគុណូបការៈដ៏ខ្ពស់ខ្ពស់ពោមិនអាចកាត់ថ្លៃបានចំពោះជាតិចំពោះសាសនាតើពោគឺសំខាន់មែនតើពោហើយជាបញ្ញវន្តព្រះអង្គជាបញ្ញវន្តដ៏សំខាន់ស្រុកបាយយើងតែពុំអាចរកគូប្រៀបបានទៅនឹងយើងឃើញថាលោកជួយសង្គមជាតិសាសនានឹងបានច្រើនណាស់ដូច្នេះកូនសិស្សគុណទាំងឡាយដែលធ្វើបុណ្យក្នុងទីនេះមានសេចក្តីត្រេកអរដល់ពុនពេកជាអណែកកបការពុំអាចត្រារាប់បានដែរគឺបុណ្យតបគុណទៅបុណ្យចម្រើនប្រជជនអញ្ចឹងខ្ញុំកាណាតាភាពនឹងសម្ដែងពីព្រឹកមិញលោកអូលោក
ព្រះបណ្ឌិតហុកសវណ្ណលោកសម្ដែងទឹកមិញតិចដែរបុណ្យវិជននឹងអាត្មាយកគឺពុទ្ធិកាព្រះអង្គមកសម្ដែងតិចតែបុណ្យចរិយវិជននឹងគឺបុណ្យដែលសិស្សគន់នឹងមានការគោរពមានការស្រឡាញ់រាប់អានកោតសរសើរចង់ធ្វើបុណ្យតបគុណនិយាយខ្លីថាចង់សូមសំណូមពរឲ្យព្រះបណ្ឌិតអុកសវណ្ណនឹងមានវជនយឺនយូរតទៅមុខដើម្បីជាមរតកដ៏ត្រជាក់ដល់ពុទ្ធបរិស័ទជាសិស្សគន់ទាំងក្នុងប្រទេសនិងក្រៅប្រទេសគឺខ្លីចឹងច្រើនប៉ុនបញ្ចរាវជននឹងគឺថាយើងទាំងអស់គ្នាចង់បានឲ្យព្រះបណ្ឌិតអុកសវណ្ណនឹងលោកមានវជនយឺនយូរដើម្បីសំដែងធម៌ទេសនាអបិវទានអវាទដល់ល្អល្អមានកំណាបដល់ចាស់ណាស់ហើយមានចម្រៀងទៀតនោះប៉ោចម្រៀងស្មាស្ដាប់ល្អដែរចាស់ប៉ោលោកតែងក៏លោកតែងអង្គផៃចាក់ស្អែកហ្នឹងអានេះមិនអត់ដឹងទេលោកប៉ោបបៃស្អែកអញ្ចឹងប៉ោអញ្ចឹងអាត្មាសំដែងមកនឹងខ្លីទៅនឹងឯងប៉ណ្ណឹងឯងអត់វែងទេញោមបានថាមិនវែងព្រោះល្អព្រះបណ្ឌិតអុកសវណ្ណព្រឹកមិញលោកមានថាមានសំពុទ្ធិកាថាមិនអោយលើសពី1ម៉ោងកន្លះបងហើយលោកថាសំព្រះអង្គសំព្រះអង្គតា10នាទីទេព្រះអាត្មាសំតែ8នាទីបានហើយបើថយវិញសំជាស្័យ8នាទីព្រះអង្គខ្លះកែងធ្លីបញ្យោខ្លះទៅវាចេះតែលើសតបងអាត្មាបាននាទីឯងលើសឯដឹងញោមបងអញ្ចឹងបបហេតុខាងដើមនៃការចរានវិជននេះគឺសំខាន់ណាស់ការដឹងគុណញោមការដឹងគុណមានច្រើនយ៉ាងណាស់ព្រោះដឹងគុណ3យ៉ាងដឹងគុណទីកន្លែងដឹងគុណបុគ្គលដឹងគុណការងារដឹងគុណទីកន្លែងយ៉ាងម៉េចយើងមកខាងលិចមិនភ្លេចខាងកើតនៅតែនឹកដល់ស្រុកកំណើតជានិច្ចបងមែនទេញោមដល់គុណបុគ្គលបងបើយើងដល់គុណទីកន្លែងបងតទៀតដល់គុណបុគ្គលបុគ្គលគឺតាំងពីមាតាបិតាឧបជាអាចារ្យនៅទីនេះគឺព្រះបណ្ឌិតហុកសវណ្ណហ្នឹងឯងដែលយើងដល់គុណបងណាបងតទី3គឺដល់គុណការងារប្រសងមានការងារបណ្ដោកភាសាសិក្ខាបទវិន័យត្រឹមត្រូវដើម្បីជាស្រែបនរបស់ញាតិញោមពុទ្ធបរិស័ទរសាសិលរបស់សត្វអរនឹងជាការងាររបស់ញាតិញោមពុទ្ធបរិស័ទដែរចំណងបងហើយល្អបងអញ្ចឹងទាំងអស់នេះគឺសត្វតែជាមង្គលសម្រាប់យើងទាំងអស់គ្នាបងយើងលះបាបចង់បានស្អាតលះបាបជីវិតស្អាតសាងបុណ្យជីវិតរុងរឿងអបរំចិត្តជីវិតសន្តិភាពត្រឹមបងដូច្នេះការសំដែងនៅក្នុងទីនេះគឺអដ្ឋង្គិកមគ្គគឺទាំង8ប្រការហ្នឹងព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់សំដែងប្រោះដល់ដំណាញោមមុនគេបញ្ចវគិ្គយ៍ទាំង5សំដែងពីអរិយសច្ចទាំង4ច្រើនប៉ុមានអីខ្លះមានទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈនិងមគ្គសច្ចៈអញ្ចឹងក្នុងទីនេះសំដែងអំពីមគ្គសច្ចៈគឺមគ្គមានអង្គ8ប្រការនឹងឯងតែអាត្មាចាប់ហើយញោមច្រើនប៉ុតង8អង្គទៀតណាកំចលន8អង្គឲ្យឃើញបាត់មួយអាត្មាមុនគេនឹងឯងប៉ុអញ្ចឹងអត្ថង្គិកមគ្គយ៉ាង8ញោមដឹងហើយស្អីខ្លះសមាទិដ្ឋិសម្មាសង្កប្បៈសម្មាវាចាសម្មាកម្មន្តៈសម្មាជីវៈសម្មាវាយាមៈសម្មាសតិសម្មាសមាធិអាត្មាអត់ប្រែទេបើប្រែលោកអត់មានថតទេដល់ពោឲ្យច្រើនពេកញោមធុញដល់ពោអញ្ចឹងទើបចាំនាទីប្រគេមអង្គមួយអង្គមួយដោយតទៅហើយអាត្មាមើលមកដែរញោមជួយមើលមកស្មាផងកុំឲ្យលើសពី8នាទីបង8នាទីលោកព្រះមនិតហុកសវណ្ណថាឲ្យ10នាទីអាត្មាសូមបន្ថយមកតែ8នាទីបានហើយ
កែងជ្រួចជ្រោះទៅវា9នាទីចុះវា9កន្លះហ្នឹងអត់ដល់10ទេដល់ពោហើយមានតែកែងໄວទេញោមអង្គថាជាជ្រុលអត់ទេជាតូចទៅរហូតអត់មានចាក់ប្រាំងទេដល់ពោអញ្ចឹងតទៅវាសុំអាថាងទីមេទាំង8ទី1អាថាងទីកមៈនឹងប្រែថាផ្លូវប្រកបដោយអង្គ8ដល់ប្រសើរជាផ្លូវដែលបរិបត្តិទៅដើម្បីអីដើម្បីរំលត់អីញោមរំលត់ទុកបើអញ្ចឹងរំលត់ទុកយ៉ាងម៉េចម៉េចហ្នឹងគឺព្រះអង្គទាំង8អង្គហ្នឹងលោកអត្ថាធិប្បាយដោយសំគាល់តាមពេលវេលាតាមចំណេះដឹងរៀងរៀងព្រះអង្គច្រើនពោអញ្ចឹងទី1សមាទិដ្ឋិគឺដល់នាទីអង្គណានេះបុកពោះដុកដុកហើយចាំមើលព្រះអង្គទី1អ្នកទី1អ្នកទី1គឺសមាទិដ្ឋិសូមអរតនានិមន្តព្រះអង្គបងអីចេះតោព្រះអង្គសាទកុសលព្រះសាទកុសលព្រះគ្រូចារិកាវត្តសេរីសួស្តីទីក្រុងលន្ដនសូមអរតនាច្រើនទៀតដូចជាសាស្តាទឹកភេទវិជ្ជាទឹកភេទ
អ្នកខ្លះយល់ថាសត្វខ្លះហើយមកកើតទៀតសត្វសត្វស្លាប់ទៅសូន្យទៅសុំកោខ្វាយនិយាយអត់ត្រូវយកបាត់អត់ចង់តែតាំងពីកាលពូវីមកទាំងទាំងពីគុកឬអស់ក៏គុកនឹងទេទៅមួយចោលទេទៅអត់បានថាប្រទេសទេក៏នៅលោកអូនសំណាងនេះទៅបខំបខំដែរមកគ្រប់គ្រប់កិច្ចទៅកាក់ហ្នឹងពេលមកទៅកាក់ទៅអត់អត់អាអត្មាមួយខ្ញុំចង់ស្ដាប់ធម៌ឲ្យបានគ្រប់ច្រើនខ្ញុំស្ដាប់បែបខ្ញុំតាំងខ្ញុំស្ដាប់ហិចស្ដាប់ឲ្យបានគ្រប់ច្រើនខ្ញុំទៅស្ដាប់បែបនេះខ្ញុំស្ដាប់កំចាត់កំហុសខ្ញុំស្ដាប់តែកន្លែងត្រូវតែកន្លែងខុសយើងក៏យកចិត្តទុកដាក់ហើយយើងខ្លះក៏ស្ដាប់ក៏ចិត្តទៅកំហុសអាចចិត្តអាចស្ដាប់ចាក់កំហុសគឺអត់បានបំផាទេតែតែចែកយើងទៅចាំកន្លែងទៅច្បាស់ក៏អអាកាសត្រៀមនោះគឺផ្កាយចូលញ៉ាំមិនដូចគ្នាតែព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាការយល់ត្រូវនឹងគឺយល់ធ្វើមិនបានមិនធ្វើការបាក់បាក់ញោមមកបែស្អែកញោមដាំដើមល្ហុងកាន់ផ្លែល្ហុងគឺអ្វីអ្វីទៅប្រែប្រួលទៅតាមអនិច្ចតាធម៌អញ្ចឹងគ្មានអ្នកណាចែកចោលទេអាក្រក់ល្អផងម៉ៅទៀតពោះឆ្លាតវាវិញរងចាស់កាន់អីហ្នឹងមកអំពីកម្មរបស់ខ្លួនតាក់តែងឲ្យមកណាញោមបាទមានពីណាចង់បានអាក្រក់ពេលមានអាក្រក់ញោមឡើងចង់បានកូនប្រុសកូនប្រុសមានអីស្រីស្រីស្រីមានចែកឯងបានតែចង់បានទៅជួបជើងបានញោមឡើងចង់បានកូនស្រីទៅកាលនោះក៏ប្រុសប្រុសទៅប្រាំទៅវាអញ្ចឹងមានមានការចែកឡើងទេហ្នឹងអ្នកខ្លះទៅពុំមកពីហុកទៅដល់គោអស់ខាងនោះពុំអត់ដែរហុកឆាត់ទៅដល់ដោយណាពីពេកមកចឹងតែញោមហ្នឹងពីជួយជាអញ្ញាផងតិចលើកខ្លាចលើកមក3ទៅណាស់ជួយអង្គមកចាប់ទៅដល់មួយបងហ្នឹងអញ្ចឹងខ្ញុំបើតែយើងតែដាក់ទៅបានពិចារណាឲ្យស្ដាប់អំពីធម៌ដែលយើងបានប្រព្រឹត្តទៅអ្វីដែលធ្វើទៅហ្នឹងគឺអត់ថាអត់ថាទៅអត់ថាធ្វើអញ្ចឹងណាមកបើកើតើបើកូនឃើញតើអញនឹងត្រូវត្រង់ត្រង់រត់ហូបអត់ថ្ងៃខុសចឹងណាប្រពៃធួរលោកមិនស្ដាយចឹងណាលោកអ្វីបីគេប្រព្រឹត្តទៅតាមធម្មជាតិយើងយកឃើញហើយយកឃើញទៅតាមធម្មជាតិអ្នកខ្ញុំពុទ្ធបរិស័ទបើយើងពិចារណាទៅពីហើយមកទៀតថាញោមណាមួយអចំណែនចាស់ណាទៅមានកូនចាស់មកចំណែនខាងមកទៅចែកឲ្យមិនស្មើគ្នាគ្រប់តែអីចឹងណាការពិតមកពីបុណ្យកុសលដែលយើងបានធ្វើតាមពេញមកហើយយើងមើលឃើញខាងក្រៅតែសច្ចធម៌វិញមិនចឹងទេឥឡូវឧទាហរណ៍ចាស់ឧទាហរណ៍ថាប្រកបតែលើធ្វើប៉ុន្តែអាមិនគ្រប់ប៉ុន្តែឧទាហរណ៍បងប្អូនកូនម៉ែមួយអូនមួយកូនប្រពន្ធអីចឹងណាអាបងគេឬក៏ពុកគេទៀតកទឿកទៅហើយ6 7ទៀតគេល្អស្លាក់ពុះហើយយើងថាអ្នកណាគេចែកឲ្យដែរម៉ែឲ្យគេចែកឲ្យដែរអត់ហ្នឹងហើយហើយបើសិនជាញោមចែកឲ្យបានណាឃើញកូនអាក្រក់អញ្ចឹងចែកឲ្យបានល្អលើកវត្តអាញាពិភពលោកទៀតញោមអញ្ចឹងបាច់ពីណាចែកឲ្យចែកឲ្យកម្មនឹងដាក់តែឲ្យមកអានេះកាយយល់ធ្វើត្រូវអញ្ចឹងណាដូចយើងតែចាស់ជឹងស្រាប់ញោមខ្លះបន្ទោសអាពីហេតុឲ្យមកថាទៅយូរទៅក្រឡាមរត់ទៀតចោលបែបហ្នឹងឯងអាចចង់បញ្ជាក់ឲ្យឃើញថាសមាទិដ្ឋិការយល់ត្រូវទុយគ្នាជាមួយអតិទិដ្ឋិអញ្ចឹងហ្នឹងញាតិញោមក៏សូមអនុមោទនា
บอกเขาตัวเลยโยมประกันนะโดยเฉพาะเชี่ยนับไปชั่วขนาดนี้ลงเชี่ยนับจังหวัดหมดสมอประพฤติเพลาประไปสมจนประสริเยี่ยมจุรานสมอนุโมตนีมาต่อตะเทียกือมาต่อตะเทียกือสมรัตนีในมุนประองตีปีคือประองสวัสดิ์เสลื่อมสมัยอัมพีสมาสังกปะโดยต่อเติมส้มเย็นโยมตรังตรองตับตังจัดตรองตับสุดับสมาสังกปะโดยต่อเติมส้มอนุโมทนีแม่มาทบรัตนสิริสัตย์ยมประกาศนาส้มหลบอัลบองกายกราบพระองค์จำพวกประจุไปในเปรตไตรรัตน์ส่งเพื่อเกิดนมัสการจงบวชประเดชกลบำเด็จพบสวรรค์พระครูเจ้าเดกาวัดขมายกาณนาได้ก็ส่งนมัสการพระองค์ครูมหาเย็นด้วนให้ดังนมัสการพระองค์ครูสัตว์สัลนังเปรตระนเทระครบเป็นองพร้อมจังจำรังโฟตัลเย็นยอมปัจจุบันสัตว์แต่ว่าได้ของปรุงแต่เจ้าของกุยเตตราตรัมตรักสัตว์เราประสบพร้อมดาวสมัยเราไปทำกันทึกปมบวนเกรปมบวนอ่อมได้จังของบ้านไม้ก่อเย็นยอมเป็นฮอปปานสัตว์อะไรอย่างเงี้ยอ่อมปีบุตรปีมวยในฮาวท้าสมาธิเทพได้จังเย็นยอมบ้านเดียวเลยนะสมาธิเทพแปลทำไมบอกยังยังไม่ได้เท่ายังก็ไม่เข้าสักเท่าไหร่เนี่ยฉันคือเย็นย้อนไปสักวันที่สมาธิแท้ไหนก็เจอพระองค์ครูสัตว์สาวปานเลยท้ายทางเจอปีตัวนึงไม่ช้าเป็นแท้ฉันเมาองค์ปีปีมาต่อแต่องค์ไม่อะไรอย่างเนี้ยอันที่ปีคือสมาสังกปะและสมาโดยเคลียร์พร้อมนครมาได้เรียกอ่อนปุ่มไปสัตว์แต่จับดาวได้เปลี่ยนทาสมาตัวสมาแปลถัดเต้าและจังสังกปะแปลถัดการแปลฤทธิ์สมาสังกปะคือการแปลฤทธิ์เต้าและแปลฤทธิ์อย่างไม่ให้เต้าให้แปลฤทธิ์อย่างไม่มันเต้าแต่จังการแปลเรนนี่คืออาศัยต่อเลยปัญญาหรือว่าบุคคลในประเทศแต่ถ้าเมียนการศึกษาเมียนการสับจันทร์ใต้ยานาบัสันจะเมียนการสับจันทร์เฉลี่ยจันทร์ก็เมียนการปิจารณาจันทร์แปลเรนบางตรังเต่าดอกครองสมาสังกปันนี้เรียกสมาสังพุทธพลังตรงสมัยអំពីសមាសង្កបៈរមៀប៣យ៉ាងដែលគឺទី1នៃកម្មៈសង្កបៈព្រះរិទ្ធនៅក្នុងការចែងចាកកាលគឺការចាកដែលចែងសាភ្នោះដែលបុគ្គលជាតបោះក្តីបុគ្គលជាប្រសងក្តីបុគ្គលជាដងជីក្តីគឺព្រះរិទ្ធដើម្បីចែងចាកកាលដែលឃើញភ័យនៅក្នុងសង្សារវដ្តពិចារណាឃើញភ័យនៅក្នុងការបន្តវិលវល់ស្លាប់កើតក្នុងសង្សារវដ្តហើយឃើញថាភេទចំណេះបុគ្គលនេះហើយដែលជាភេទមួយអាចរកអាចមានឱកាសមានពេលវេលាច្រើនក្នុងការប្រតិបត្តិដើម្បីចិញ្ចាចនៅសង្សារវដ្តនេះចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គលើកឡើងថាដែលកម្មិសង្កបគឺជាការព្រះរិទ្ធិត្រូវផ្ទុយអំពីកម្មវិតកៈព្រោះអាសង្កបៈវិតកៈគឺនៃតែមួយតែប៉ុណ្ណោះគឺការព្រះរិទ្ធិអញ្ចឹងការផ្លែវិជ្ជាសង្កបៈគឺការព្រះរិទ្ធិទៅក្នុងកម្មផ្សេងៗមានកម្មគុណជាដើមមានការចូលទៅពាក់ក្នុងកម្មគុណអញ្ចឹងគឺថា
ព្រះសម្មាសម្ពុទ្ធក៏បានត្រួតសម្ដែងថាមិនមែនជាការតែរិះត្រឹមត្រូវទេគឺការចែងចាក់ការដល់ខ្លួនដោយឆ្ងាយអំពីកាមគុណវិជ្ជាការព្រះរិះត្រឹមត្រូវនឹងទី1ហើយចំណែកឯសង្កបត្តិទី2ហៅថាអភិបាទេសង្កបត្តិព្រះរិះនៅក្នុងការមិនភិបាទចឹងបើសិនជាយើងមានចិត្តចង់អភិបភិបាទចង់គំនុំគង់គួនជាមួយបុគ្គលណាគឺវាកើតឡើងដោយសារតែចិត្តរបស់យើងវាប្រកបទៅដោយទោសៈប្រកបទៅដោយការចណែនឈ្នានីសប្រកបទៅដោយរឿងរ៉ាវផ្សេងៗដែលធ្វើឲ្យយើងមិនសប្បាយចិត្តនៅក្នុងការឃើញអ្នកដទៃបានសេចក្តីសុខអញ្ចឹងយើងចង់មានការចណែនឈ្នានីសទៅទៅចង់មានមានដល់អ្នកដទៃចង់ព្យាបាទអ្នកដទៃចង់គំនុំគំគួនណាដោយសារតែអ្នកនោះបានធ្វើអ្វីមួយហើយយើងមិនពេញចិត្តពេញផ្លូវទៀតទៅក៏មានគំនុំគំគួនណាចង់អធិធិបាទអញ្ចឹងការណាដែលព្រះរិះចិត្តគឺមិនឈ្មោះថាជាការជាសមាសង្កបត្តិគឺព្រះរិះធ្វើម៉េចមិនឲ្យមានចិត្តព្យាបាទចំពោះអ្នកណាមួយហើយយើងពិចារណាប្រើនៅព្រមវិហារធម៌មានចិត្តមេត្តាករណាមុទិតាជាដើមដើម្បីយកមកពិចារណាជាពិសេសគឺចិត្តមេត្តាឲ្យយើងផ្សាយមេត្តាចំពោះសត្វសត្វអាទូទៅទាំងអស់ឲ្យឃើញថាសត្វទាំងអស់នៅក្នុងលោកសត្វតែជាអ្នកចង់បានសេចក្តីសុខសត្វតែជាអ្នកស្រឡាញ់នៅសេចក្តីសុខមិនចង់ឲ្យមានរណាមកៀបទៀនហើយមានរណាមកព្យាបាទអាធិធិទេដែលជួនកាលតង្វើអាក្រក់ឬក៏តង្វើអកុសលដែលផ្សេងផ្សេងតែគេធ្វើមកគឺដោយទោសៈរបស់គេតែអញ្ចឹងយើងមានចិត្តមេត្តាចឹងហើយក៏យើងជៀសវាងពីការព្យាបាទអញ្ចឹងទី3ហៅថាអវិហិង្សាវិតកៈគឺព្រះរិះក្នុងការបំប្រើហិង្សាបំពេញទានដោយការស្អប់ខ្ពើមក្តីបំពេញទានដោយការបំភិតបំភ័យអ្នកដទៃឬក៏ប៉ះពាល់អ្នកដទៃដែលមានការជាចាប់ហើយហេតុណាមួយក្តីគឺវាចាប់ទាំងអស់ទាំងអាចឈ្មោះថាជាសមាសង្កបៈគឺបំពេញទានអ្នកដទៃជាបាទហើយក៏ព្យាយាមពិចារណាចែកចាក់អកម្មគុណអញ្ចឹងអស់ពេលហើយមិនតែបញ្ចប់នៅការអធិប្បាយអំពីសមាសង្កបៈបច្ចុប្បន្នយើងសូមអនុមោទនាព្រះសាទុកសាទុកបាទសងខ្វះមន្តទីទៀតអត់ពីនៃទេបាទពីនៃទេអរគុណច្រើនហើយតទៅគឺទី4គឺនិមន្តព្រះវិខសំបញ្ញាវត្តធម្មការាមទីក្រុងប្រវីដងសារដ្ឋអាមេរិកសម្ដែងអំពីសមាវិចាដោយតទៅសូមអរតនីណមត្ថរតនតយសវន្តិមិទូលព្រះបង្គំខ្ញុំប្រកាសណាសូមលោកហត្ថាកម្បងអញ្ជលីក្រាបនមស្ការចំពោះប្រជុំ3នៃបត្រៃសរណៈដោយសេចក្តីគោរពជ្រះថ្លានិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះបណ្ឌិតហុកសវណ្ណជាបជាអធិការនៃវត្តខ្មែរកាណាដាដោយសេចក្តីគោរពកោតក្រែងនមស្ការថ្វាយបង្គំចំពោះព្រះមហាយិនលឿនជាបជាអធិការនៃវត្តខ្មែរសាន់តាណារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកដោយសេចក្តីគោរពកោតក្រែងនមស្ការថ្វាយបង្គំចំពោះព្រះកណ្ណាម្ចាស់ព្រះចៅអាវាសគ្រប់ព្រះអង្គក៏ដូចជាបុត្រានុត្តរៈដែលមានប្រវត្តិមាននិមន្តចូលរួមនៅក្នុងកិច្ចកម្មវិធីបុណ្យចម្រើនព្រះជន្មប្រគេនព្រះបណ្ឌិតហុកសវណ្ណដោយសេចក្តីគោរពចម្រើនពរញាតិញោមសប្បុរសស្រីប្រុសពីគ្រប់វិជ្ជាឋានដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះផងដែរឥឡូវនេះភារៈ
ធម៌ទី3គឺតម្រូវទៅលើទូលព្រះបង្គំខ្ញុំព្រះករុណាសម្មាវាចាជាអង្គទី3នៃអរិយមគ្គញាតិញោមបានស្ដាប់ចំនួន2មកហើយដោយលោកគ្រូចំចាស់បានលើកមកអញ្ចឹងថានៅក្នុងអង្គមគ្គទាំង8នេះគឺផ្ដើមដោយពាក្យថាសម្មាពាក្យថាសម្មាគឺវាបច្រាស់ទឹះឬក៏វាផ្ទុយគ្នានឹងពាក្យថាមិច្ឆាណាបើកាលណាយើងដាក់មិច្ឆាមកគឺវាទៅជាការខុសណាដូចសម្មាវាចាអញ្ចឹងវាចាត្រឹមត្រូវហើយដល់ដាក់មិច្ឆាវាចាមកគឺជាវាចាដែលមិនត្រឹមត្រូវវាចាខុសនៅក្នុងអង្គមគ្គទាំង8នេះកណ្ដាមចាស់ញាតិញោមសប្បុរសស្រីប្រុសបានជ្រាបហើយថាអរិយមគ្គជាផ្លូវចន្លោះកណ្ដាលរវាងនៃការប្រព្រឹត្តប្រតិបត្តិតឹងពេកនិងធូរពេកនឹងកន្លែងចន្លោះកណ្ដាលហ្នឹងឯងនៅក្នុងអង្គទាំង8ហ្នឹងកណ្ដាលបដិបត្តិប្រតិបត្តិទៅក៏បានសម្រេចសម្ដែងមែនទែនថាជាធម៌ដល់ការត្រាស់ដឹងឯកណបត្រះដឹងហើយគឺរួចផុតចាក់ទុកបានលោកគ្រូលើកមកអញ្ចឹងសម្រាប់ថ្ងៃនេះវត្តមាននៃទូលព្រះបង្គំខ្ញុំប្រកាសអណានឹករលឹកទៅដល់ចំណុច3ដែលលោកគ្រូព្រះមហាយើងលើកមកថាទី1គឺការដឹងគុណគឺដឹង3យ៉ាងទី1គឺដឹងគុណទីកន្លែងទី2ដឹងគុណការងារហើយនឹងទី3ដឹងគុណបុគ្គលអញ្ចឹងញាតិញោមសប្បុរសស្រីប្រុសដែលបានអញ្ជើញមកក៏ដូចជាប្រកាសណាម្ចាស់និមន្តមកក្នុងថ្ងៃនេះពិតប្រាកដណាស់ណាការនិមន្តនឹងអញ្ជើញមកគឺមានការដឹងគុណទី1គឺដឹងគុណបុគ្គលបុគ្គលសុឋានណាបុគ្គលក្នុងពេលហ្នឹងជាបុគ្គលដែលយើងនឹករលឹកដល់គឺលោកគ្រូបណ្ឌិតហុកសវណ្ណលោកគ្រូគឺជាបុគ្គលបណ្ឌិតមួយព្រះអង្គដែលយើងគេគ្រប់គ្នាបានទទួលដឹងឮជាពិសេសមិនត្រឹមតែបកណាមម្ចាស់ញាតិញោមសប្បុរសស្រីប្រុសដែលគង់នៅនឹងរស់នៅនៃទឹកដីកាណាដានេះទេសហរដ្ឋអាមេរិកអូស្ត្រាលីប្រទេសដទៃទៀតក៏បានដឹងអំពីគុណវុឌ្ឍរបស់លោកគ្រូបណ្ឌិតហើយយើងមកហ្នឹងដោយបបហេតុនៃការដឹងគុណបុគ្គលថ្មភាពក៏ដូចគ្នានឹងចំណុចទី1ចំណុចទី2គឺការដឹងគុណដល់ទីកន្លែងកន្លែងនេះទូលព្រះគង់ខ្ញុំកណាហ្នឹងក៏ធ្លាប់បានសំណាក់ស្នាក់នៅអាស្រ័យកាលពីឆ្នាំ2017ណាធ្លាប់និមន្តមកហើយក៏មានគុណោបការៈអំពីសំណាក់ញាតិញោមក៏ដូចជាលោកគ្រូបណ្ឌិតផងដែរហើយក៏មានការនិមន្តមកជាហោហែពិសេសណាស់ចូលមកដល់ត្រង់ចំណុចនេះគឺនិយាយអំពីសម្មាវាចាលោកគ្រូជំចាស់ព្រះអង្គគ្រូធម្មកថាទី1និមន្តមកពីលន្ដនលោកថាមនុស្សឆ្លោះគ្នាដោយសារតែមានទិដ្ឋិមិនត្រូវគ្នាអញ្ចឹងមែនទេញាតិញោមណាមានទិដ្ឋិមិនត្រូវគ្នាមានន័យថាឃើញមិនដូចគ្នាយល់មិនដូចគ្នាធ្វើមិនស្របគ្នាមិនអញ្ចឹងតែបើទោះបីជាយល់ខុសគ្នាក៏ដោយតែបើអត់ទាន់បានហានិយាយស្ដីឲ្យចេញមកក៏អត់ទាន់ឆ្លោះគ្នាដែរណាមិនអញ្ចឹងទេពិភពលោកដែលផ្ដើមដោយឆ្លោះគ្នាឬក៏បាញ់បោះសម្លាប់អាឃាតបៀតបៀនគ្នាផ្ដើមចេញពីអីញាតិញោមញាតិញោមដឹងទេចេញពីអីនោះឯងចេញពីឆ្លោះគ្នានឹងយកអីទៅឆ្លោះណាណាគឺកើតចេញអំពីវាចាមិនអញ្ចឹងតានេះមកវត្តអញ្ចេះយាយនោះមកវត្តអញ្ចោះឯងធ្វើអញ្ចឹងមិនត្រូវលោកនេះអញ្ចេះលោកនោះអញ្ចោះឆ្លោះឆ្លោះហើយញោមតែហ៊ានពោលចេញអញ្ចឹងមកឆ្លោះមិនឆ្លោះណាញាតិញោមចាំថាមនុស្សមិនអាចคลายទៅជាមនុស្សល្អដោយសារនិយាយអាក្រក់អំពីអ្នកដតីទេមាននេះញាតិញោមមានទេដែលមានទេថានិយាយអាក្រក់ពីអ្នកដតីឲ្យខ្លួនឯងទទួលបានភាពស្អាតស្អំមានទេណាអត់មានទេអញ្ចឹងណោះអញ្ចឹងយើងងាកមករកសម្មាវាចាសម្មាវាចានឹងគឺសម្ដីដែលត្រូវសម្ដីនឹងរួចផុតទុកទៅទៀតដល់ពេលត្រូវញាតិញោមមិនត្រឹមតែផ្អែមលហែមទន់ភ្លន់ទេសម្ដីនឹងស្ដាប់ហើយមានអត្ថន័យមានអត្ថរសយកទៅបដិបត្តិហើយកើតប្រយោជន៍បដិបត្តិអមែនតើរួចផុតចាក់ទុកទៀត
អញ្ចឹងសម្មាវាចាត្រូវវាចានៅសម្ដី4យ៉ាងញាតិញោមញាតិញោមតនទាំងអស់គ្នាណាណាទី1គឺមុសាវាទាវេរមណីណាវាចាការភូតផលកុហកណាភូតផលកុហកកុហកហ្នឹងមិនមែនកុហកធម្មតាណាកុហកឲ្យគេខូចប្រយោជន៍ហើយតាមរូបភាពផ្សេងផ្សេងអ្នកខ្លះកុហកដោយវាចាអ្នកខ្លះកុហកដោយរូបភាពមានរូបភាពហ្នឹងក៏កុហកគេបានដែរកុហកតាំងខ្លួនជាព្រះអរហន្តកុហកតាំងខ្លួនជាអ្នកត្រាស់ដឹងកុហកតាំងខ្លួនជាអ្នកអីផ្សេងផ្សេងចឹងទៅហើយញាតិញោមអ៊ូលេចអ៊ូកើតខូចប្រយោជន៍ជាមិនខូចប៉ុន្តែទៅខុសទិសមិនចឹងនាំទៅកម្ពុជាមិនមានបានទៅដល់កម្ពុជាណាកុហកលោមកុហកលោមកុហកលោមទៅឯណារុស្ស៊ីបាត់ខុសទៅទេអាហ្នឹងកុហកឲ្យគេខូចប្រយោជន៍ទី2គឺបេសនាយៈវាចាយៈវេរមណីនិងវាចាពាក្យញុះញង់ញាតិញោមចេះញុះញង់ហ៎ចេះអត់ចេះញុះញង់អត់សបតើថាអត់ចេះហ៎ហ្នឹងចាក់ឲ្យលេចចាក់កើតឈោះគ្នាទៅបិញភូមិមែនមែនអញ្ចឹងវាចាក់កន្លែងហ្នឹងទៀតអង្គទី2វាចាហ្នឹងត្រូវវាចាក់កន្លែងហ្នឹងណាដោយថ្នាញ់ជ័យសិទ្ធិផ្ដាំនាងវិសាខាថាកុំយកភ្លើងក្នុងទៅក្រៅវាយកភ្លើងក្រៅមកក្នុងហ្នឹងពាក្យផ្ដាំផ្ញើដល់ទៅទី3គឺផារកសាយៈវាចាយៈវេរមណីពាក្យតកុះបោះបោកក៏ត្រូវវាចាដែរញាតិញោមពេញចិត្តឲ្យគេនិយាយពាក្យតកុះបោះបោកដាក់យើងឯងណានិយាយដាក់ប្រពន្ធថ្មែកនិយាយដាក់ស្វាមីថ្មែកនិយាយដាក់កូនថ្មែកប៉ុន្តែពេលខ្លះវាបរោះតែគ្នាឯងដល់ឃើញគេមកសិនអានេះអានោះនិយាយចុះយ៉ាងណាសម័យសពថ្ងៃញាតិញោមធ្លាប់ឃើញគេជេរគ្នាដែរឃើញ Facebook ហ្នឹងអូមើលគ្រប់គ្នាពីមុនឆ្លោះគ្នាតែត្រឹមផ្ទះជាប់គ្នាតាដល់ឥឡូវឆ្លោះគ្នាឆ្លងទ្វីបមែនមែនជេរតាម Facebook ណានៅឯណាក៏ដោយជេរលោកសង្ឃនៅឯវត្តឯងជេរគ្មានឲ្យបានសុខឯងផ្អើលលោឯងណាហ្នឹងគឺត្រូវវាចាក់ផងដែរកន្លែងហ្នឹងឯងយើងណាណាសម្មាវាចាវាចាកន្លែងហ្នឹងទី4គឺសម្ផៈបលាបាវាចាយៈវេរមណីណាវាចាពាក្យឥតប្រយោជន៍ណាពាក្យខ្លះនិយាយទៅហើយគេចូលចិត្តស្ដាប់ប៉ុន្តែវាអត់ប្រយោជន៍ឧទាហរណ៍ដូចនិយាយដើមគេប្រាប់គ្នាចុះចូលចិត្តស្ដាប់ឯងខ្ញុំចូលចិត្តស្ដាប់ឯងគេនិយាយដើមពីនរណាម្នាក់ឲ្យយើងស្ដាប់ឯងយើងចូលចិត្តស្ដាប់ឯងអត់ចូលចិត្តឯងដល់ម៉ោងហើយហ្នឹងខ្ញុំដល់ហើយខ្វះ1នាទីទៀតហើយចុំអស់លេងបដ ாய் បាត់ឯណាអស់ត្មងចាគុណមហាប្រយ័ត្នទីណាអញ្ចឹងគឺពាក្យអត់ប្រយោជន៍ញាតិញោមណាអញ្ចឹងយើងវាចាទៅទី1គឺភូតគេឲ្យខូចប្រយោជន៍ទី2ពីញុះញង់ទី3តកុះបោកបោកជេរបន្តិចផ្ដាសាហើយនឹងទី4ពាក្យអត់ប្រយោជន៍ណាហ្នឹងវាចាពាក្យ4ហ្នឹងទៅបានរួចផុតចាក់ទុកហើយណាអត្ថង្គិកមៈទាំង8ញោមណាអនុមោទនីណាប្រកេនលោកគ្រូជាម្ចាស់វិញខុសតោះទាំងណាវិមន្តមន្ថែមកណាណាអរគុណច្រើនបាទតពេលមកអត់អត់ពីណីទេបងហើយតទៀតគឺសមាវិចារនាំឲ្យកាត់អីញោមសមាវិចារសំដីត្រូវនាំឲ្យសន្តិភាពដល់ពណ៌នាំឲ្យមិនឆ្លោះនេះដល់ពណ៌ឲ្យតមកទៀតគឺទី5ទី5ទី4ទី4បាទទី4ទី5តទៅទី5ទៅប៉ុន5លោកគ្រូលោកគ្រូរត់លោកគ្រូមក5អឡនេះដល់អឺថាងគីកម្រិតទីទី5ហើយទី4ទី5 4តាមកម្មតា4ប៉ុន្តែទី5សាលេខរៀងនៅទី5បូកទៅលោកគ្រូផងអត់តែចាអង្គទី5ចាអង្គទី5អង្គទី4ច្រើនប៉ុនអង្គទី4ច្រើនប៉ុនណាអង្គទី4គឺសូមដល់ព្រះរាជព្រះភិក្ខុព្រះភិក្ខុជឿននិននៅវត្តខ្មែរអន្តរយោសំដែងអំពីសម្មាកម្មន្តៈគឺការងារត្រូវដល់សូម
รัตนนิมนต์ท่านกันนาสมบูรณ์มาบำรุงกายวิจารณ์จิตและสกายทุกข์ที่จบไปในกระไรรอดโดยที่ได้สังเกตมันส่วนความคงประตูดัดตอบสวนหนึ่งส่งความคงครูมหาจันเดือนหนึ่งเทพมหาเทพในคนจัดกระพองขนมตีนิดนั่งส่งจุดดาวโพยยโยมธรรมอ้อโยยโยมสุดเจริญแล้วโบฮาร์ดเวียเปียกกระดาษแล้วโบนะโบจึงยยโยมหลอดดังหายให้เกี่ยวกับเซนก็คือสปาชีจีเรียงรอเปียเทียนแต่ยืนอยู่ประมาณสักแต่จะสู้เดาทางที่กับแบบนี้จึงคุณจะไปเลือกลางนักบรรยายปีทางที่กับแม่นี่คือเจียอริยสัจจะที่บุญแต่จะสมาสังคนพระองค์ได้ปีอริยสัจจะจึงอะไรเนี่ยพวกเราไปอ่านผมไปนี่คือเจียพลาวุนเยื่อปฏิบัติตัวรู้เนื้อจัตตุตัวรู้จัตตุตัวกรตัวเตียงตัวปีกองตัวอะไรใส่จัตตีมุ้ยนั่นคือตัวใส่จัตตีปีคือสมุทัยใส่จัตนั่นคือแห่งนอมัยกัตตุบางตอนตอนอาหารนั่นเองครับจึงการปฏิบัติตัวตามอะไรอย่างเงี้ยประกอบโดยองค์ถึงไปนี้บยังพิจารณาตัวคือครุฑจอดครุฑจงในเรียนกายเยอะเมื่อกายโยนเต่านั่นเองกายเตรนที่เต่าให้คนพิจารณาเรื่องละมุปีการนิยมโดยประเพณีการนิยมโดยเราแต่มองมุ่ยเตียนนี่คือการเพื่อโดยประเพณีโดยเราคือการกายกรรมมาต่อจึงสมากรรมมันตะคือการนิยมเราคือการนิยมได้ยินเพื่อตัวได้ยินเพื่อประกอบโดยกายกรรมนั่นเองโดยประเพณีของจึงตรงเวอร์ทเวอร์โดยประเพณีเชียร์ประทายจนบางยืนนี่คือยืนทายเชียร์ทเวอร์ใส่กายเชียร์กุศลเอาไว้สิ่งสิ่งแต่ไอ้ก็แสงอำเภอหล่อนอกบางยืนรีจิมรานสกจิมรานเป็นไปจากวันนี้นั่นประพฤตินูพุทธมุกเตียนก็เป็นแต่สมาธิมันแตกแต่อายนอมโอ้ยรู้จักตุปานุยังไม่โผล่ฉันคือประเมียนกำรัดนุคือเจ้าโอ้กำรัดเจ้าสมาธิมันแตกแต่อายรู้จักตุปานคือเจ็บใจโกงดาวคือสุดดาวคือการอ่อนตู้นู้ตอนอาหารนั่นแหละคือการปรับหน้าผมยังตัวยืนยงตัวปนตัวปนเอาเตียนนั่นแหละโดยการกรุบอลุ่มต้นยืนทำอะไรยืนตัวปนยืนจับบาดบนให้ให้การแต่ตัวปนโดยสุดที่ยืนก็ปรับหน้าตัวการอะไรละอหรือก็ปรับหน้าอบานโจกเจตัวบานเอาไว้มวยผ่องแต่ฉันการทั่วหล่อนั่นแหละเชี่ยมเพื่อกุศลคนได้ยืนปรารถนาฉันก็ยืนบานรู้จักตัวเองผมอาเตยฉันนะผมมันเป็นประมาทายยืนทั่วหล่อเฮ้ยยังไงรู้จักตัวบานรู้คืออาเตยคือเดินสายแต่ยืน
កសាងនៅអំពើនោះធ្វើនៅអំពើនោះវាមាននៅកម្មជាកុសលនោះណាឬក៏កម្មជាអកុសលដែលនាំឲ្យយើងទៅចាប់រិះសន្ធិទៅកើតទៅក្នុងទៀតហើយទង្វើបើយើងដែលធ្វើដូចជាជាខ្ញុំអាចពិចារណាបានថាដូចយើងជួយនរណាម្នាក់ឬក៏ញាតិញោមនៅស្រុកណាដូចជាជួយកូនក្មួយអីចឹងយើងថាយើងជួយដោយសេចក្តីស្រឡាញ់ដោយសន្តោសធានាមកស្រុកណាក៏ប៉ុន្តែនៅជាមួយគ្នាយូរយូរទៅក៏ប៉ះពីពីសន្តីឬក៏ទង្វើណាមួយទៅលើគ្នាទៅកូនក្មួយនោះតាមមកតាមតជាមួយយើងអូអញ្ចឹងយើងអន់ចិត្តយើងមិនសប្បាយចិត្តអញ្ចឹងអំពើដែលយើងជួយហើយយើងមិនសប្បាយចិត្តនៅផលដែលយើងទទួលបាននោះតើអំពើរបស់យើងដែលធ្វើនោះជាសមាកម្មន្តៈដែរទេអូអត់ទេអំពើសាអីឬសាយើងមានសេចក្តីប្រាថ្នាចង់បានការដឹងគុណអីដែរចឹងណាអូញាតិញោមធ្វើបុណ្យប្រគេនបច្ច័យដល់គុណម្ចាស់នឹងដើម្បីកសាងអីផ្សេងផ្សេងទៅក៏រវល់ទៅគុណម្ចាស់ក៏ភ្លេចបង្ខំអរគុណចឹងទៅអូញាតិញោមថាធ្វើបុណ្យដោយសទ្ធាហើយក៏ប៉ុន្តែអត់ឃើញឈ្មោះណាអូអញ្ចឹងណាអូអញ្ចឹងគឺការធ្វើបុណ្យឬក៏ថាអំពើល្អដែលយើងធ្វើនេះដោយតែជាសមាកម្មន្តៈនោះគឺវាមានកម្រិតជ្រៅណាស់ព្រោះគឺថាបើសិនបើយើងមាននៅសេចក្តីប្រាថ្នាការជាប់ជំពាក់នៅក្នុងអំពើដែលយើងធ្វើនោះទេគឺមិនមែនជាសមាកម្មន្តៈទេហ្នឹងហើយព្រោះយើងធ្វើល្អដោយចិត្តល្អមែនក៏ប៉ុន្តែគឺយើងមាននៅសេចក្តីប្រាថ្នាពោសេចក្តីប្រាថ្នាចង់បានលីយនុហើយជាតាមពិតទៅអុយតែយើងមាននៅសេចក្តីប្រាថ្នាចង់បានលីយនុនៅជាបញ្ហាដល់ហើយនោះគឺយើងជាបំផុតអំពីសេចក្តីទុកទេអត់អាចរួចចាកនៅសេចក្តីទុកបានទេគឺយើងខកចិត្តជាចង់ក្រោយព្រះសារអីព្រះសារតែព្រោះទាំងឡាយវាជាអនិច្ចំវាប្រែប្រួលអញ្ចឹងណាព្រោះវាប្រែប្រួលវាផ្លាស់ប្ដូរអញ្ចឹងទៅអូអញ្ចឹងសមាធិមកកាលនេះគឺវាប្រៀបធៀបទៅដូចជាការធ្វើបុណ្យដែរព្រោះបើយើងយល់យល់អំពីបុណ្យធ្វើយ៉ាងម៉េចដើម្បីការបុណ្យច្រើនតែគឺយើងធ្វើបុណ្យដោយសទ្ធាដែលមានលោកអកុសលមូលក្នុងចិត្តគឺលោភៈទោសៈមោហៈជាដើមណាព្រោះអញ្ចឹងការដែលយើងមានសទ្ធាធ្វើបុណ្យដើម្បីបាននៅផ្លាននៃសង្ឃជ្រើនេះណាសមាកម្មន្តៈគឺយើងបប្រតិបត្តិក្នុងជីវិតប្រចាំថ្ងៃយើងគឺកំពុងមានលោកការជួបចម្ពាក់ឬកំពុងមានលោកការហ៊ូហែងច្រើននៅក្នុងអំពើល្អដែលយើងធ្វើនោះនេះគឺជាតែទង្វើដែលយើងធ្វើទៅហើយរួចចាក់ទុកហើយយើងអត់ស្អាយក្រោយទេយើងឲ្យទៀនក៏យើងអត់ស្អាយក្រោយយើងជួយគេគេដឹងគុណដឹងគុណតែក៏ដោយយើងសប្បាយចិត្តខ្លួនយើងយើងអត់អត់ស្អាយក្រោយទេអញ្ចឹងប៉ុណ្ណឹងចាស់សូមអរគុណតាមមកសូមអនុមោទនាហើយអត្ថកិច្ចរបស់អង្គទី4បានចប់សព្វគ្រប់ហើយតទៅគឺសូមអត្ថកិច្ចទី5សម្ដែងដោយព្រះវិខុឡាយច័ន្ទវុនធនទឹកដីសំឡូតខេត្តបាត់ដំបងសូមរតនីនិមន្តសម្ដែងអំពីសម្មាអាជីវៈសូមរតនីមោតស្សាតេជោយត្តោអរិយត្តោសម្មាសម្ពុទ្ធសាសនៈមោតស្សាតេជោយត្តោអរិយត្តោសម្មាសម្ពុទ្ធសាសនៈមោតស្សាតេជោយត្តោអរិយត្តោសម្មាសម្ពុទ្ធសាសនៈ
ូមគ្រប់មហាការចំពោះពុទ្ធមេព្រះរតនត្រ័យទី3ដោយសេចក្តីគោរពស្មារតីជីវិតសូមថ្វាយសេចក្តីគោរពចំពោះព្រះប្រពន្ធសុខសវាងចារិកាគាត់កណ្ដាលទីប្រកបតាប្រពន្ធទេព្រះជនគោរពមហាជនមានព្រះអធិរាជសារៈបងទីប្រកបការៈតាមមានប្រវត្តិមានបានចូលរួមក្នុងកម្មវិធីផងប្រានជនលោកនៅរាជធានីកណ្ដាលសូមចម្រើនពរវិការបុត្របរិស័ទអទុតិសាលាទីរដ្ឋានដល់កម្មចារទី5នេះខ្ញុំណាខ្ញុំចាំបានអត់វាបាឡានចន្លោះកម្មណាមួយឡានអួយទេកម្មទាំង8ហ្នឹងតែសូមបញ្ជាក់ថាអរិយមគ្គឬអដ្ឋង្គិកមគ្គនេះគឺជាធម៌គឺជាធម៌ចាក់ចេញហ្មងខ្ញុំមិនជាធម៌របស់របស់យើងប្រតិជនទេប៉ុន្តែយើងរៀនយើងរៀនឲ្យយើងពលណាប៉ុណ្ណឹងព្រោះជាយកទៅថាសេចក្តីទុកនេះមិនមែនជាទីប្រាថ្នារបស់យើងទេសេចក្តីទុកនឹងមានច្រើនមនុស្សធម្មតារបស់មនុស្សធម្មជាតិរបស់មនុស្សតែងតែចង់បានសេចក្តីសុខចង់បានជាមានតតិខាងតាមតកចំណានសិក្ខាសពតតមានសមាធិភេទនឹងជាឫពលដំបូងរបស់រហូតមកដល់កម្មទីប្រាណភាពសមាអាជីវៈឬសមាអាជីវោតាជំចំជីវិតត្រូវបសិទ្ធិអមិនប្រតិក្នុងតាមមិនមានឃើញអាសមាអាជីវោនេះទេអាហ្នឹងចឹងយើងចូលផ្លែវិពាក្យបដាគឺជាពាក្យបដាអាខាងដើម4ខាងចុង4យកអាខាងដើម4ខាងចុង3អាខាងមកបដា8អត់ទៅងណាខាងចិត្តឡើយអត់ស្កាអើយស៊ីម៉ងអត់ទៅទឹកស៊ីម៉ងនេះទៀតគឺអត់មកទៅទេយកមកទៅហ្នឹងហើយស្ដាយទៀតចុងបាទថាពេលទៅតិចតិចមែនតើប៉ុន្តែយ៉ាងណាខំសម្រាប់សម្រាញ់អត់ចង់មិនបាច់តិចប៉ុន្តែខ្លាំងអញ្ចឹងប្រតិរៈប្រព័ន្ធនៅសម្ដែងរបស់បាញ់ទីនេះគឺសិតទៅក្រោមរបស់ហើយក្រោមទាំង8ទៀតចុងណាគឺផ្ទុយគ្នាពីមជ្ឈាហ្មងអត់មានតោកវិញមជ្ឈាប្រតិទៀតទេគឺខំមកដើម្បីចាក់ចាក់ចេញមានតម្រលោះធម្មតាចេញផុតមកពីមកព្រះតំណាងសំពុតដល់បួសហើយដល់ទៅបើគ្រប់ប្រមូលឯងគ្រប់សពយ៉ាងសារពើនេះរហូតទៅធ្វើតបរៈត្រីណាទៀតព័រមានខ្លួនឯងដើម្បីចាក់ចេញអាសេចក្តីទុកនោះខ្ញុំក៏អត់បានគឺមិនអត់ត្រូវចឹងបានងាកមករកទៅនេះឯកោនេះមានតែប្រពុតទេតោះមិនអាចចាក់ចាក់ចេញអំពីសុខមានតែប្រពុតឯរកឃើញយើងរៀនមេរៀនទាំងអស់ឬចំណេះដឹងទាំងអស់របស់យើងតបក្រែងនឹងប្រពុតគឺបើសិនជាខ្វះមួយឆាតសមន្តតេនេះគឺពិភពលោកពិបាករស់នៅហើយប្រវេយកម្មប៉ុន្តែនៅក្នុងពុទ្ធសាសនានេះគឺមិនត្រឹមថាឲ្យមនុស្សដូចនៅសេចក្តីសុខទេប៉ុន្តែឲ្យពុះទៅនឹងទៀតព្រោះអរិយមគ្គនេះគឺជាក្របខ័ណ្ឌគង់ពុះព្រោះគង់ពុះជីវិតយើងដែរឡើងឲ្យប្រសើរឡើងឲ្យចិត្តយើងប្រសើរឡើងមិនត្រឹមជីវិតទេចិត្តយើងប្រសើរឡើងចិត្តប្រសើរជីវិតក៏ប្រសើរដែរហើយយើងស្វែងរកសេចក្តីសុខគ្រប់គ្រប់ទៀតទាំងអស់ប៉ុន្តែយើងខ្វិចហោប្រពុតគឺជាពលិទ្ធសម្រាប់ចិញ្ចឹមអំពីកាលហ្នឹងឯងតែយើងប្រតិជនមានអាណាចិត្តកាប់យើងប៉ុន្តែសន្សំច
chân bằng lên kiên bà mấy sắc bà mấy nê khá mẹ bà mấy bà hô chân tờ tê sắc bà mấy bà mấy sắc tờ xong tên băng chân lên ai chết thì áo chọc tê sinh ai dông băng sử mạnh tục nhưng mấy tê tôi tập tục xong băng sử mạnh tục bóng hình nhưng tê sớm mai chi hô lý thư cai chỉ chân chỉ vật trâu cai chỉ chân chỉ vật trâu một lẽ lý thư lột kham mà nói thơ thỏng đói cai chỉ chân chỉ vật để miền tốt tên muối kham chuối à vật sập ra vật nhưng mà và lâu thì phục lâu cái quần lực là à vật ấy rồi lật tập mình ăn chắc phải dùng tập là dùng sạc kia ai dùng sạc lần ngày sạc tôi chết tôi cái đó phải dùng tất mình lên tầng cho tỏ cả tê phí mình ăn phớ tứ chuông đồ tự nhiên trường sử văn thì bấy hay nâng là ca chuông mà luôn rồi vì chỉ lương khóc bạc vì phục lộ khóng khóc bạc tốt sạch sản phòng nên đang có cái hàng đất khá tuyệt vời hạt mà mê đập bắt đến chút bỏ mò cái khăn nó mô tự đi ok, tôi sẽ tìm kể cho tôi con chan xong và nó mô tự đi sắm tay nhờ thằng chị cầm bé tàng phẩm bấy đào sắm mà chị vẹt tờ tớ cứ ông ti phẩm mùi ông ti phẩm mùi cứ sắm tay đào phẩm bí khó đi rất thá một bí quốc hà minh tân sắm tay nhờ bí sắm mà vì dìa mẹ cứ cáp xì dìm trâu sốm ở đất tình yêu môn ទូរៈធម្មយស្សវន្តិមិទូព្រះអង្គគញញប្រកាសនាតាអង្គតតិរោទុំដៃដិចការវាយបង្គំប្រពុតដោយសេចក្តីស្មោះសរសូមការវាយបង្គំព្រះធម៌ដោយសេចក្តីស្មោះត្រង់ សូមក្រាបថ្វាយបង្គំគុណព្រះសង្ឃដោយសេចក្តីស្មោះស្ម័គ្រវិរៈត្រាស់ថ្លាអពុពុពំផុតក្នុងលោកដោយសេចក្តីគោរពសូមក្រាបនមស្ការព្រះអង្គគ្រូព្រះបណ្ឌិតហុកសវណ្ណជាបច្ចាលអធិការវត្តថ្វាយកណ្ដាលដោយសេចក្តីគោរពកោតក្រៃដល់ពុពុសូមក្រាបនមស្ការចំពោះព្រះមហាធិរៈគ្រប់ប្រពអងដោយសេចក្តីរាប់អាន តាមពលនៃពធនិងសូមធ្វើសាឡាចតអានចំពោះជាតិយើងប្រជាពុទ្ធបរិស័ទប្រស្រ័យទាំងអស់ដែលបានជើញចូលរួមក្នុងពិធីបុណ្យចារាបច្ចុប្បន្នប្រគេព្រះអង្គគ្រូព្រះបណ្ឌិតហុកសវណ្ណក្នុងទីអារាមវត្តថ្មីកណ្ដាលក្នុងឱកាសពេលនេះហើយផ្លូវទាំង8ចិត្តផុតឲ្យយើងចិត្តផុតកម្មឲ្យយើងដល់កម្មទី6យ៉ាងស្មើណា ទៅពីអង្គទៀតក៏ប្រកាន់យ៉ាងកម្មទី9នេះយើងទៅកម្មទី9ផ្លែអើយយើងវាថាបំពេញកម្មនេះទេហើយស្មារតីធៀបទៅជាកូនទី6ណាយើងនៅពីអង្គទៀតមានកូនទី7កូនពើកូនពើអ្នកជាប់អញ្ចឹងនៅក្នុងឱកាសពេលនេះដែលកណ្ដាជារាជត្រពុទ្ធព្រះអង្គបានសម្ដែងដល់ ទី6នេះដល់អង្គខ្ញុំកណាថ្នាភិត្រង់សម័យយើងជាអ្នកការជាយន្ត្រូវរបស់ពុទ្ធបរិស័ទហើយព្រះអង្គបានបញ្ជាក់ឲ្យអំពីអ្នកសច្ចៈទាំង8ហ្នឹងគឺត្រូវត្រឡប់ខ្លួនចេញចាកទុកប៉ុន្តែក្នុងនាមជាញោមប្រជាពុទ្ធបរិស័ទប្រស្រ័យទាំងឡាយដែលកើតនៅក្នុងចំពោះពេលនេះនៅក្នុងសម័យ កាលបច្ចុប្បន្ននេះសត្វតែជាបច្ចុប្បន្នមងាយវិជាយាមការជាយាមនឹងមងាយរបស់ខ្លួនផុតទេហើយបើការទៅទៅជាយាមនេះមានពីរជាយាមទី1គេលោកឲ្យថាជាយាមរោគកតរៈជាយាមផ្លូវត្រូវណាមានន័យថាយើងជឿប្រកបជាក់លាក់
ta có sạch chạy nó nên tập phi chân tới hư cổng nhẹ sạch chạy nó nên bỏng vầy tuy nhiên ta bỏng vầy thì ai cũng bỏng buồn thì nó lông có thể đẹp nó thì chưa mỗi bộ mỗi tờ là phi nó chỉ yên lông có thể đẹp ai cũng mỗi bộ mỗi tờ chỉ vầy đúng và chia yên tí phi đi và chạy tập nên tra nhiều lông phải phần chuẩn đi chỉ yên lông phải dẹp chỉ yên nó mình bất bật có tê nên tha tăng bị đau tăng bị tai có sầm bồn ba là mấy miền ca chi yên ao người tiên miền ca chi yên mà xa người sầu miền ca chi yên sầm thế chẳng lai chẳng buông lẹ bằng sầm tiền sầu phạm đấy sầu bộc bảy đấy sầu tập đầy chiều về là na sẽ có lưu dụng thất ông lên ba là mấy thống ông lên ba là mấy thống cháu ở lên là nhiều cháu ở lên ở đây ca thôi tiếng lên chưa ấy phía trước thì dùng như hàng sập cả là tám mới sầu miền để miền đây chúng ta miền tịch tuyết đừng có ọt tại đó như mình chết đấy còn là sập ngày đi sập ô là như mày không bạc để bạc hoa ao tiền người ta bị ta lưng đẹp đi là bay đẹp luôn là bay chào sờ chào tiếng thì chưa gì dưới thì ba là bay chưa ba là bay lục nịch lục lục kỳ lục nịch lục nọ và về chưa tới như chán bao kế chê lục lúc mà bạc qua chê đó lục ai bị tải chê là được bọc nế rồi bọc sẵn đây lên chất nữa nên là bà chụp bọn nếu mình nghĩ đi là chê nó xoan quý tâm này là chê mới ai được bọc nế chưa ba là mây chưa ba là mây ba là mây lúc miền đấy lúc nơi khang được tê thấy và mang sang môn lúc điểm nhóm là chưa được bỏ ông được ba là mây lang lúc từ sông của tôi lên từ sông của tôi lên đâu có lúc ao của tôi lên á thì chắc tôi không được lên bay đâu lúc bỏ qua này rồi nó chưa ba là mây biết thà ba là mây đấy mà nhưng thì dây sân khai bay lâu tới từ hàm nét là viên quân được thô họ mang từ sông tự điểm nhóm nếu có ai từ sông đấy được bỏ ông ba để chạy mình các việc tiền là ba là mây rồi đó chết sập ba là mây chết tóc nó nhức nhốt sửa xong ba đôi khi chi biến sửa xong ba đôi khi là nhớ mình chẳng phần đây chọn nhiệt yếu đó mình nói về ngày khi mình ca sụp còn chẳng nào nó sụp nhiệt yếu chỉ sai ở thầy tu thầy ma bắt đầu cùng bay tì đi tập cùng bay tì ba này tôi phải tôn tư luôn đẹp ở hai nó sờ rót là nhớ là ngày sụp ác nó mô từ đi ra từ sau từ con trán ta tới ทางกิจกรรมอังตีประปีอังตีประปีคือสำแดงโดยเปรียบเคาะปะสปุ่มวัดขมายการดาคือสำแดงอย่างปีสมาสเตคือการระลึกเต่าโสมรตนีอนิมนต์นมัสถุรัตนติยสัตวันที่มีอักยมประกาศนาสมเลกำบังอันเจลีกราบสมเพียนมัสการจุปุคนประตรายรอดดาวิกได้กรุบจระทลานักไกลเลงสมนมัสการถวายบังคมจุปุลเอบดดอกสวรรค์จุติกรุบสการะสมกราบมัสการจุปุลครูพระมหาจันเดือนจุติกรุบสการะมัสการถวายบังคมจุปุพระมหาเทระนากรุบกรุบพระองค์ดาวิสิกได้กรุบจระทลาให้ส้มจุบรานโปจุปุญโยมเย็ดปุตบอสัตตังอปุณะได้บานอัญเชิญมาประชุมเดียขนอกาศเป็นนี้บานสดาปทวเตสนาเกิดเตื้อบานปมใบแกรยมนะดอกธรรมะนะดอกตีตีปมเปลแกรดอกธรรมะตีปมใบแกรจังบังเกิดไปแกรบผมใบแกรบบังเกิดเจ็บกรรมในการสับได้ปัทวะบานกรรมตีผมเปลยสอนมากรรมเทียดอ๋อให้มันก็พลอฮะโยมในขมิ้นลางเทียดหยบลางคลายขมอยพลอมากรรมมันได้กรรมจัดดาวนี้บานดอในอัฐทางกิกรรมแม่คือโพลคือจัดดาวจังผมใบรำลงกรรมนามุ้ยทะเลอ๋อโยมจังตอนตัดดาวตอนตัดล้างไอ้กรุกรรมจังบานกรรมตีประมวยหายมาดอธรรมะกรรมตีประปีได้หลวงครูเชี่ยวมาจากบานเลิกเอาสมได้อมปีสมาสเต
phải dịch vô nghiệm mà thầm mà tích mà ấy nghiệm ta thật hàng nông là thầm mà nó nhôm một khử nhà thầm mà là đó và chẳng sợ tệ nó bị ọt mù chẳng hết là nhôm là đọc phê sợ mà sợ tệ nên không sẽ cái đây nế và ông sầm đầy ca đại rồi lập trời rồi lập trời nực nông tì nế và ông sầm đầy kịp lâu muối ai tự can sô cả tệ phúc chia phơi muối chia đậm đà muối từ can bẹt nập biển dẫn từ can sọc cả tệ phục trầm tề và đa trầm prum ấy cái đấy hãy có chia đậm đà muối từ can bẹt nập biển đấy cho bị miên đậm nặng cả mà dân mình toàn từ đó can nập biển thế dân thầm can sọc cả tệ phục cho nên thấy bị cha là nặng bẹt đổi mặt đấy trời đừng chẳng hãy nhận nhôm bạn phải trả ra nà chỉ rơi rơi ông phê xa mà tật thể đi chỉ ca rồi lực rơi rơi mình men rồi lực ba chữ bắn còn mình men rồi lực à nà cốt cứ rồi lực à vây đại bàn thư ở ca tự chỉ bắn kia khổ sở dân thư ở vây mũi nông ba chữ bắn thì thử trong miên sở tệ mình chẳng hết nhớ bà mình miên sở tệ thì dân thư ở vây mũi mình bà lò thì chắc bạn phải xa mà xa mốt bọn thà sở tệ đi chỉ nét là xa lộp mẹ là xa lộp lộp cái là xa từng ọc đi nâng nhớ lộp từng mù nâng á mà bắt sạch tế sạch cái đây sốc ọt ca miên thế bố ọt ca rồi lực nè bố ca na để dân thua ở vầy mũi dân thư rồi lực á ta thua nâng chỉ bốn chìa khổ xa thế ta thua nâng ta chỉ tốt thế đọc bê dân rồi lực bạp nâng vừa ở dương nông miên sạch tệ mòm miên ca prong phở giặt mến pro mà ra sở mà xăm phút bóng môn nông bệnh nông bình bà đam nhà nông bình khô xong thật cầm oi phở mát vừa xong khá là thoa tương lai nông bị ọt tiếng nghe nhộm ngày nay chụp một niềm đăng ngày sai chụp một niềm ọt âm đăng và thằng ngày sai một bàn là mình nâng để chụp một niềm và gọt cho nam cầu nông bàn chụp một niềm thế chẳng vì ở vây mình tiếng toát thế bóng oi cầm oi phở mát miên sạch tệ tăng ở mòm miền sạt tệ tăng ngày mòn bà chẳng ban được gì cái đấy sốc nè và ông sầm đây nằm quỳ ở nông sạt tệ chẳng đọc ấy chỉ đau lắm đai chỉ phơi từ căn than xuống nè miền bột thiên nông sạt tệ thòm miền nông sạt tệ sang kia nông sạt tệ chạ kia nông sạt tệ chỉ đau ao rồi lấp nông sạt cái đây lo còn nằm lấp tháng sau mình chạy cho nó khó anh đâu chạy cho nó sai nó chạy trời anh đang chờ lấp bài đang men chờ riêng trầm trời hợp bông sạp thoáng rồi lực người tiệt nó đang giằng mày thế ta đang bàn bài nhầm ở thế màu thơ ca anh đang ca rồi lực bài đang hoàn tại chỉ ca vui bờ rắm phần tai mình men chỉ rương đại chỉ phơi non mà tranh chặt tục thì nè sợ tệ được lòng tin đấy đại sầm đau được can tha số cực ca để nức rồi lực từ đó sẽ đây là o đại dân thứ nức rồi lực à vây đại trời thứ chạy chỉ rương là o mình thèm tiệt và đã được lâu nữa không tin nít bè sầm ma sầm phốt sầm đai ngầm pi sầm ma sầm tệ nâng cứ chỉ cà chia diêm kết tre ri bị cha ra na tăng sma ra đây đốt cầm loi nới nở vây nhóm nới kệ lệ nơi không khăn sầm đán đòi bị cha ra na rồi lấp từ đó sập tập bát than té buồn miền cài giá nụ bà sầm na sập tập bát than men về tình nia nụ bà sân nà sạch tập bạch thán miên vê tình nia nụ bà sân nà chật ta nụ bà sân nà sạch tập bạch thán nâng thòm mía nụ bà sân nà sạch tập bạch thán sạch tập bạch thán tập buôn đăng hai đai chịp lâu ao dương sân ngọc rồng ngóp ao dương đốt cầm lói nơi kề lẹ chà rà ná cài nồng cái ao khơn thà cài ní mình mến chia rồi bọc luôn cái này miền ca sôn tớ rồi lột tớ miền rồi bọt nà cát rồi bọt đăng rồi lột tớ vĩnh chìa ra ai cát là nơi ác phê chìa cầm chặt bóng nơi ác phê chìa thì cái đây lột lốn chọn bán cát cát cầm chẳng tớ dùng nè chọn bán bọt kê tầm lạp kê ấy giờ đàm chẳng tớ chọn bán rồi bọt kê lùi bọt kê chẳng tớ nè cả đấy cả đặc biệt chia đời sao là chẳng ban mình chạy cướp bồng pin được quanh chạy khăn đại chia được bọc bài thi từ vinh sọt sôn từ tê đâu mà bồng pin giờ đóng phần đấy bồng pin đôi mình là o bồng bồng pin là o đôi sớm á cầm món tặng đôi vợ ông bà sầm đầy tháng đầu
chẳng cả na đại dương kịch bài đằng hơi dương cầm chặt bong nơi ạt à vị chia cầm chặt bong nơi ấy tiết gì nhóm cầm chặt bong nơi ấy cầm chặt bong nơi tôm mà no tôm mà no sẽ cái đây khăn sẽ cái đây mình pin chặt sẽ cái đây khôi chặt ấy giờ đào đất hạt cá chanh bị cá đá khuôn dương ắt miên tật tệ cột khoan nông cá bị chà rồi nè thả là bò nông cá thấy là bò đang rồi lướt từ bên kia thò mặt ra thì chẳng dương bị chà rồi nè nông sản tập than tập bùn đó từ chia đồng na từ căn bản được biến bật bật bà dương bị chà rồi nè chấm bô dịch đây là ó đại dương bàn sáng à đông chia đồng na mỗi chia phơi mùi đá và nát tru trai từ căn sốc cả tệ và nát sốc cả tệ mình toàn ở bàn giờ khăn đó thế nhỉ à toàn đây nữ nữ cho bàn giờ khăn ở lại đây nè toàn ta ở nữ bàn giờ khăn đang từ sốc bật đại bằng sầm đại thà chia bờ rong mà sốc chia sốc đo sốc không sọc dương loang ngày nhé sọc ngày nhé ai cả tục còn miên đấy về đấy nhỉ nhóm nè cả tục ngày nhé ai sọc còn miên đấy còn tái bà rong mà sọc bồi cực ra nập biến ắt miên sạch đầy tục bà lê lòng thế sông ạ nằm mô tình đi cực lòng mô mà hiện lực trả lời sông bà kên nà cảm thi đọc ông cổ vinh cơ nặng sông ạ nằm mô tình đi sông ạ con trả lời ông bọc sông phùm hôm nay nhóm phí xa mà thật tế cứ cá rừng lực trâu tỏ tớ cứ ông ti và man nhóm bò mà thật nhóm lộ ở đây mình ở lộ đây nhóm nữa bò mà lộ mình là tính là bò rồi thầm mua chết chọc hay chọc hay nó sau tín cổ cá thà mà mong cả lạ mình hỏi mình lực mong cả lạ thì là nó nâng mong bóng bay mà mong quốc nhóm mà thật mặt mong bóng bơ bay nhờ tì chọc ăn xong đáy thì nó mong bóng bay bay nhờ tì chứng mà mong quốc chứng mà mong cả lạc hoặc màn tiết nhóm và màn nhờ tì tiết xàm sắp nhờ tì tiết xàm sắp nhờ tì tiết xong chạy chìa bì phần này xàm sắp nhờ tì tiết chạy chìa bì phần này ta lớp hạ ai bì ong lần bòm năng ong đá đấy cho nó bỏng hay chứng xong rồi tình đề muốn và ong xong giọt ông bà kè tộc tênh nhau ạ xa nạ nè xa khăn xa ạ ạ hãy xong đây nhóm bí ạ thang kì mẹ chồng bà chóp cứ xa ma xa ma thị cứ cá tăng chạy trào xôm ạ nụ mô tình đi xong namaskar vay nhập cung tình quốc chinh vay nhập cung trái vọt tôi từ quốc trọa thông vọt mà xong thông vọt nào ý sức đầy khẩu សូមថ្វាយបង្គំចំពោះព្រះគុណដ៏ថ្លៃថ្លាជាពុទ្ធសាសនាបកការវត្តខ្មែរកណ្ដាលដោយសេចក្ដីគោរពសូមថ្វាយបង្គំចំពោះព្រះគ្រូមហាយុទ្ធដោយសេចក្ដីគោរពសូមថ្វាយបង្គំចំពោះព្រះធារាវរៈមកព្រះមហាថែគ្រប់ព្រះអង្គដោយសេចក្ដីគោរពចរាបោយាយយើងគ្រប់បរិស័ទ ដែលបានជើញមកពីទីជិតឆ្ងាយហើយមានតែពលមកពីនេះដោយសេចក្ដីរាប់អានតែមិនដឹងយកអានស្មើវិញអត់ទេអញ្ចឹងការបន្តរួចចាំនៅកម្មទី8ដើម្បីជាការសម្ដែងក្នុងទេពធានបានមកដល់ហើយហ្នឹងឬក៏ហៅថាការសម្ដែងនៃសេចក្ដីសុខដែលអ្នកយើងបានស្ដាប់ ទាំងតាំងពីព្រះអង្គដែលលោកបានសំដែងព្រះអង្គទេយល់ទេយល់ហើយចាប់មកទេយល់មកអញ្ចឹងនៅក្នុងពេលវេលាឱកាសនេះមុននឹងអាត្មាឈានចូលទៅដល់ការសំដែងនៅសិក្ខាសមាធិអាត្មាចង់ឲ្យយល់ដល់បញ្ហាឆេងអរវេនឹងចូល ហើយដើម្បីតាមតាមបន្ថែមខ្លួនឯងថាចេញក៏ដឹងរួចចូលក៏ដឹងតាមខ្លួនឯងក៏ទទួលបានហើយចេញហើយដឹងតែខ្លួនឯងក៏ទទួលបានហើយចូលតាមតាមបន្ថែមជំនាញមកទៅវិញទៅមកចេញចូលចុះឡើងចុះឡើងដើម្បីឲ្យខ្លួនឯងទទួលបាននៅសេចក្តីស្ងប់ ដើម្បីឲ្យខ្លួនឯងបំភ្លេចនៅកង្វល់នៅកង្វល់ទៅវាយទាំងឡាយទាំងពួងតែ
tam tổ chức nâng phơi tầm lòng đó đang bay ở khuôn anh tập tu ban ở chất ngọc đang bay ở khuôn anh tập tu ban nơi con cổ sau để khuôn anh ban cũng quên được thằng thầy đi mình chẳng nhận nhôm chỉ có coi là sạch chẳng lại ca sầm tay nơi tập thô sẽ trông để nâng ở đây dùng điện để có hai khá ạ thang cái cửa mẹ trên cổng bay của ca đứng trên ông trên cổng bấy đại nhận nhôm ban sạch rút mở hỡi tìm mùi cư mà hà thái đã dù cầu có xong tay nơi xa mà tập thét tại vô trời và vay phút khi vậy chẳng tại vô trời lực học tìm lý cư nhận dùng bản thân hát vô mà hà thái cất ông tay cho bệnh chuyện thả biệt thả xa má cư chỉ cài vô cư biệt thả xa má và mây thả tỏ phấy rứt của lõ rứt của trời mình chẳng có tao cái đau biệt xa má về họ tập bay sơ ma chi viện sơ ma cam mong tạ sơ ma sản phẩm bạc cho nơi té chiếc sơ ma thành tài và hốt mà đau chân của cả là thơ ma trọng cáo ý và nơi tài miệng viện sơ ma chẳng sơ ma thích được nông kê lý từ ca đồng khó chậm chẳng thấy ba nhiệt luôn chiếc của cô là sạc chẳng lái một mình chạp ở đây càng bị thi đồng phố vô mình chạp ở đó mấy miệng âm xỉ nhận ai đi chọn cảm được thi dẫn bố lúc và ai biết dùng chỉ phục vô là sạc thần hóa xong rú là rộng cứ sẵn mà thi chất đọc bấy đồng cao chất ai đơn thật chất phương ấy nếu cảm lấy bằng bếch con cuộc sống đọc bấy ở phương ấy đơn thật phương ấy bằng cung cái bằng bếch lên con cuộc sống ấy những cái quan sát thấy lúc mà chạc tôi bóng kêu mà thay tôi bóng lúc mà xong tay nơi thua là bỏ bình ai thua là bỏ xa ấp miên tiện quân từ nên thua ai vẫn bỏ xa thì cứ đồng bây ấy đồng bây là nhìn dung tình ấp miên trên trạng nếu sẽ kể tục đại lượng thì dây thạc đông nếu kiểu này nế nhưng chắc thua cái con thể nhìn dung mang sắp bàn chua là khoan bàn trăm là khoan mô mi bàn trăm quan trang dần á tái của nhiệt nhu thua quan tăng thua quan tục đất thua quan phớ hay cực thua miên tùm vớ thì họ được phạm nơi tế đại dân quan phớ dân nâng đồng thạc tháo tùm vớ một nhớ không dần á trâu dần á dân nâng đồng ở chiếc bì xe tại nhiệt nhu ai tùm nó sống của phá nơi tùm vớ thèm lại đại ca cứ tàu miên nẹo tàu dược vào ông ấy cái hào tạc hòn sao thánh mai ta tìm cực xa với con nhận cực xa được toàn sự đạo nhưng chẳng kê là dân phơ rồi mấy tay ta biết nhận rít cổ rồi mấy nhận tay nhận xa xa chẳng nào mấy cả rít cổ cho mấy chia rít cổ tạo nhân lõ rít cổ tạo lõ chẳng mà vô miên cực thẻ lõ vô miên sốc cực thẻ ca vô kỳ tới lúc nhôm cục trên màu cam đồng áo tăng thì cam thì nuôi trâu là hốt mà đo cam thì bảo vệ được thiền mình chắc cam thì bảo vệ đây là mà nâng cực tua ra rồi để không kê về liên lạc cái cứ trong ở nhôm nước bằng co chất ở nâng đây là mô ba cho ta tô thẳng tay tam bấy ấy tam bấy từ đó quên được tiền và sẵn lạc thua là của sẵn lạc sang quốc sẵn tay ba bàn chuyện được kinh nghiệm ba ngon còn tái lực nông kê đi mà ở trong bàn ở nhóm tao kênh là tiền tiền tê tuân tại nhóm bàn tăng các tình cảm chất ở nguồn hói phư nơi không biển ông tôi chất là có nhiệm viên chỉ có bò là sạc hồi là ố ở cổ xa ta quay chiên từ lâu nơi dịch đầy sọc vượt qua cái mỏng nước dưới thì nhóm tổ chất là bấy từ tu mã nơi dịch đầy sọc hay nơi sọc của nguồn nơi trong ca tuần nào từ tàu xoay lọc nơi dịch tế sốc cứ nhiệt dung trời tế rộn lắc trời tế tuần cao chất nâng không nhờ rộng ở xa và quấy ở nhà rộng và còn dương nâng ở tuần cao nơi nâng nâng kết tế hướng tại nhiệt dung an phứ là ồ kết tế hướng tại nhiệt dung an đồng quýnh là con bột sọ nhận hàng dễ ấy quả có lưu phi thì chị mũi ở trên vị thì chị mũi mình chắc và sân chị dung lưu tại rưu hạt rõ chung cáo nơi không ca như dây sấy, nơi không ca sẵn tay nơi cửa thố, nên ông thoát luôn như dây tiện quay tết mình
mình tu sống mình qua phái tôi được tu mà thay con kia của họ chẳng lúc ban sầm tay thay còn sắp cứ sắp ở lưỡi tay họ lưỡi tay mình lõ cứ chụp đục chảo chẳng chừng mấy cái mặt nên hay tại việc dùng chỉ của bò là sẵn á tu tài sắp nơi lưỡi lõ chụp rút nơi lưỡi mình lõ cái mặt nít cứ nhưng ai cũng còn người còn người đó thấy đồng thời chắc họ làm khó làm mấy thiên từ lúc này về rồi đồng phân bị cha ở đá cực chọc cực lao tạm làm ngờ đó làm mấy ở chắc chúng ai xó làm mấy ở vô khi hạ động chúng ấy ta chúng ai phải cả ấy chúng ai chọn bà ấy chúng ai cứu tệ chúng ấy chúng ai cứu tệ cũng phải thấy làm mấy thật tu ba này về rồi cứu tệ từ chia đi từ mùi nhà tập tế rước của thanh chia đi nhà tập tế chẳng kể ông nên nói tài hát đừng chết ở chắc ở khơi nơi khu ai thả khu ai bất chật thôi đưa bao bọc ấy tập tu luôn ấy khô ở sắp tập tu luôn ấy đầy sắp tập tăng ngày tháng mốt của tôi chụp bài chụp bài xong chỉ là khóa ác mô tầm đi xa thức con trán hay cả xâm tay nhau bây giờ thôi thì xâm đá ông phi ở thang kì kìa mẹ tăng phẩm bấy đại miền samatithe kaya trau đồ hô tự đo samasamathi đại bệ cao na cô bà ông tăng bồ tây sấm đai cái sông khăn tây phải tu phật đái à tiếng sấm lót tích chân na sông phải tu à khai chân ở phê lê phê bà nó sau phê chân sau phê chân chẳng sông sờ rộp mình tên chân sờ rộp chọc thế chầm ôi bà ông phi ông chứ gồm ông sở rộp kháng kháy mà xâm xâm rộp xâm rùn tích thà thang kinh mẹ thang bộc bây nê đại xâm đai nè khổng ạc cả nê miên bộp bà hẹt ông phí bốn thua ràn bởi chuôn bởi bản đất hốc dầu văn mẹ nê nhóm mà cả bọc hay nhóm bàn dồn hơi hỏi mọi tiết ca bốn thua ràn bởi chuôn bởi bản đất hốc dầu văn nê có miên bùl hẹt đài bùl hẹt ấy nhóm mùa là hẹt con sơ con quân nhẹ nhôm cho phút bò sát nâng nức đo bà khôn bà ông để bàn lẹ bong cầm lăng cái cầm lăng chất nó bay bò bà hẹt chiếc miệng tập hùm nâng sát sàn cứ lẹp bóng nó lẹp bóng bền tên bằng phần đại ốp bà rộm, phần đại bó bồn sai cứ bà ông chui sông công chả nạ chứng chìa cầm rù lõ sản đập dương tương ọ khá nía dược ta nụ vót bà đại bạc tám bê là dương miên chế viết rõ nâu ní ảnh cả nà bà dương bàn bằng bênh nâu cả ta nhu cả ta về thì ta thó nê sông khăn nà bà cả ta nhu ta về thì ta thó cứ chìa thó chia bật thiên này của sao là thoát tiếng lái tiếng buồn bảo ạt miền cả ta nhu tại vì thì thì hai cái của sao là thoát tiếng lái tiếng buồn nó cứ cả tịch nè cả còn mình cuồng vong bàn tràn đầy những cái ta nhu đến cả đằng côn đấy là sầm khăn nè thì dương cho ạt kia tiếng sợ quân và sau mà chia sai khăn tay phải tu phí về vấn đề học sao văn phong đai nó còn học cả đi về miền cả khẩu chúc đời và cả nào mùi chúng dương trong ở khnía chmua tha chi nẹ mần promat mần phlịch khluon phơ kịch ca chi kusol đâm bay chi prayoch đọ khluon ai nưng đọ sangkom bo kư mần phlịch khluon pê la nô rôh ni sam khan na kana ba jeung ban phơ prayoch đọ sangkom hai to bay jeung snap to yana ka doy ko ke chmua ketiyoh nou ta miet chi nit chăng kư pê la jeung rôh nou ni sam khan na อาตมาในอ่านกำนาบคล้ายมวยจะลำปอมุนเปลสลับจิขมอยสร้างประยอยดอลสังกมกุณละท้อดอตัวทมเต้าสันซ้ำตกไอหายจะโยบานซ้ำไปแล้วพอกายอ้อยสลับโซนเต้าเกจวนเดาแม่นสายลายคุณธรรมอ่อนหายเจียจำลายสลับโดยรวดสมอนุโมทนีนาวสาวสามสับดอกดอกผมวุ้นสาวประมาณโยมดอกบุญดอกบุญสมประกอบในตีเตอร์ปีอัง
ông na đi chậm ông na đăng ấy và vì ông bận chậm phải thọ tế sna mà xong một đường luôn này bận đăng chậm cứ tìm mỗi cứ ông vạt sờ lườm tì pí cứ ông bọ sờ bấm sờ rốc thọ tế sna bận chậm nơi vật hàng kia mẹ tiếng bay bạc cá hay đời sông cua nơi vật hàng kia mẹ tiếng bay bạc cá ní châu khẩn đông sờ đông sa ma thi đông bảy nhà dân sông nhân du cho phật bảo sát tâm ơ tăng chật đáp nô ca sa rốc nô vật thọ tế sna a thang kỳ kỳ mẹ tăng phẩm bay bạc ca đòi xin phật đối tỏ tới sôm a nô mô tê ni sôm khen sôm sôm khen cái đấy tích là một chân chắc because we have some of our Hindu friends from different culture and language like you, Indian and Bangladesh. Also, they come to join us tonight, and so I know you are going a little bit in at this time because you don't understand what we are going to talk, what we were talking. So, on behalf of our case, well, let's Dr. Hock Sabang, so I would like to invite Amman in a little bit of brief Dharma talk tonight, and after, would like to invite Mante Salud to explain a little bit in English to our beautiful friend. Their family is always come to our temple and support our temple too. Bangladesh and different languages. Okay, thank you so much. Mom. Five minutes. Namo tassa bhagavato arahato samma sambuddhassa. Namo tassa bhagavato arahato samma sambuddhassa. Namo tassa bhagavato arahato samma sambuddhassa. Respected, most venerable Dr. Hock Sabang, the abbot of Canada Khmer Buddhist Temple, and respected all the venerable Sangha, dear devotee in Dhamma. Today we gathering here a person who has found noble path since he was childhood. We come here just appreciate his beautiful work to our community. Doesn't matter what background, Cambodia, Thai, Bangladesh, Sri Lanka, India, many other community, many other peoples. He, a person, Venerable Dr. Hock Sabang, a big tree, a big pillar to spreading Buddhist teaching in Canada. We, the monk and devotee here, really fortunate and lucky that we found a person. I always call him Lumpo, you are Sangharaja of Canada. Sangharaja, Supreme Patriot of Canada. We, the monk here, try to explain Eight Noble Path. And I was thinking also to about you. I was noting the what the monk is giving the Dhamma talk. So all the monk explain, each monk, one subject about Eight Noble Path. So in order to understand Eight Noble Path, first of all, it's very important to understand what is really Buddhist teaching. What Buddha found after practice 6 year meditation. Buddha is not an ordinary person as we know. He was a prince. He gave everything, his palace, his wife, everything
to find the real truth. In the Western society, we believe Buddhism is not a religion. It's a philosophy, it's a way of life. So if we think it's a way of life, it's automatically come Eight Noble Path. So Eight Noble Path first, Samadhi. It means right understanding. Samma ditti, samma sankappo, samma vacha, samma kamanto, samma ajibo, samma bayamo, samma sati, samma samadhi. When the monk giving the Dhamma talk, I already text you in your WhatsApp what they're talking about. So it's like my duty to people who doesn't understand, make them to understand what Buddha taught. That's why Venerable Dr. Haksavan is happening in this world. 2600 years ago, Buddha established this religion. It's called Buddhism. Buddhism talking about the truthness, what we are, what we feeling. Buddha found only four noble truth: suffering, the cause of suffering, the end of suffering, the way to end of suffering. Suffering of what? What we not getting, unsatisfactoriness, not happy. It is very crystal clear to understand what Buddha taught. That's why the monk, all the monk, we are here spreading, they keep on spreading. The which language doesn't matter. We always follow the Pali language, Buddha's thought. First, everybody take the five precepts. So that five precepts we understand is automatically connected to the Nibbana. If we understand this Eight Noble Four Paths, it automatically connects to the Nibbana. So, I myself living with Venerable Dr. Haksavan almost 10 years now. So I feel privileged myself. I learn a lot from him, his dedication, his work to the society, his work to the other people, his work to the community. So I don't need to talk a lot Dhamma talk. They already understand about all the monks explain. Try to follow. At least Sammaditti means right understanding. Right is not the things to write. It is has to understand the way of wisdom. Right is very important. That's why Buddha first precept giving to the people is called Panatipata Veramuni Sikkhapadam Samadhyami. Not to killing any sentient being in the world. In order to not to kill, we have to have love, compassion. So that love, compassion inspired to Venerable Dr. Haksavan. That's why we all the monks from all over the world, from America, Bangladesh, India, Sri Lanka, Cambodia, Thailand, and all the Upasaka Upasika devotees are here to appreciate his great work for our society. There's no word to express his dedication. And I'd like to pay respect him as my master, as my father, as my guardian. Since almost 10 years, he's giving me opportunity to look after him. He also look after me and all the Upasaka Upasika in this temple. I always, always grateful to all of you. Thank you so very much to all of you. I'd like to pay respect all the Sangha. Sadhu, sadhu, sadhu. Thank you so much, Mantai Nam, for giving Dhammatam, beautiful Dhammatam. Today, so I give the time to Mantai for Tasu Mantai Sariya to help on our job and to catch up around it. Now, what love? Now, with the Krishna, I can't talk wrong. Wrong is not them from all on the way. I'm going to copy, but I'm not. Được tiếp tục đã sạp hỗ trợ chọn rồi còn là vô hà để tâm là còn đây cần phải rồi còn là vô hà còn đến một khác xây kia
ទៅនឹងខុសនឹងគ្នាទេបន្តថាគាត់ចូលរੂអនុញ្ញាតចូលរੂខ្លះអំមានមេតិការថាដើម្បីពុទ្ធសច្ចាតែសមាធិភេកការយល់ត្រូវគឺយល់ត្រូវក្នុងអរិយសច្ច4យល់ត្រូវក្នុងទុក្ខសច្ចថាខន្ធ5ជាទូទុកត្រូវកំណត់ដឹងនឹងតាមឯកបាយប្រភេទទី2សមុទ្យៈសច្ចហេតុនាំកើតទុក្ខបានតណ្ហាទៅលះបង់ពេលទី2ទី3គឺនិរោធសច្ចបានអត្រានិព្វានទៅធ្វើអច្ច្បាស់ទី3 4ទី4អ្នកសច្ចអ្នកប្រកបដោយអង្គ8ត្រូវចម្រើនអាការៈហ្នឹងបើប្រកបមេតិការទៅមុខមានពុទ្ធការទៅបានបានប្រកបមេតិការគឺយកច្បាស់ក្នុងអរិយសច្ចពោបានហៅថាសមាធិនឹងទី1ទី2ប្រងដែលមានប្រធានឯកាអំពីសមាសង្កបោអត់ខុសលោកត្រូវទៅគឺថាការចេញចាក់ពោព្រះនេះចេញចាក់ពោជាទីមិនជាបាទព្រះនេះមិនមានគេនឹងលោកនឹងព្រះកាត្រូវទៅហើយទី3សមាវិចារក៏លោកមានព្រះកាហោមេតាកំពុងគឺមិននិយាយកុហកមិននិយាយញុំញុំមកបាយបាក់មិននិយាយពាក្យរុករើរុះរុះកំលើយហើយទី4មិននិយាយដល់ថាបណ្ដាបោពាក្យអត្ថប្រយោជន៍ក៏អញ្ចឹងចាក់ចូលសមាវិចារវិចារពោនឹងពេលទី4ទី4ទី4ចឹងគឺសមាថាកម្មតោទីកម្មតោមួយចុះសមាកម្មតោមិនមានការងារសម្លាប់មិនមានការងារលោកប្រសនាដតីមិនមានការងារលោកនៃប្រព័ន្ធកូនអ្នកកូនអ្នកដតីអានឹងឈ្មោះសសមាកម្មតោពោនឹងកន្លងវេទិកាដើម្បីឲ្យពុទ្ធបរិស័ទមកចាំពលរដ្ឋមានបោហាមានពុទ្ធការចេញទេក៏មិនខុសដែរពលនៅក្នុងនេះហ្នឹងតែសមាធិវោការងារមិនខុសការងារមិនសម្លាប់តែមិនជួយសត្វលោកពលជួយមនុស្សជួយគ្រឿងស្ថាវុធជួយគ្រឿងសវណ្ណជួយតាមពុទ្ធនាំអតិយុត្តទៅពុទ្ធពុទ្ធនេះពុទ្ធមានគ្រឿងសវណ្ណទាំងអស់ហ្នឹងហើយថាជំទួយជំទួយខុសពុទ្ធតាមប៉ុណ្ណឹងនេះជាមេតិការពុទ្ធមិននិយាយអត្ថបាយតាមមេតិការក៏ជួយបន្ថែមពុទ្ធសមាសមាបុទ្ធសមាសុទ្ធិសមាសុទ្ធិការនឹករត់ត្រូវលោកអរនិព្វានតាជាអនុបាសនាសតិប្រធានកាយគឺកាយតាមវិញ្ញាណរបស់ពុទ្ធវេទនានុបាសនាសតិប្រធានការសោយរងចិត្តមិនសុខមិនទុក្ខមិនមានចិត្តរបស់ខ្លួនសមាកម្មន្តសមាចិត្តាចិត្តានុបាសនាសតិប្រធានចិត្តបែកណាទៅហើយមិនមានចិត្តសត្វមានប្រកបនឹងសតិសតិទេធម្មានុបាសនាសតិប្រធានអារម្មណ៍ដែលចិត្តតមបានមកធម្មានឹងមានបានទៅធរទេបានទេរធអីដែលចិត្តនឹកគិតឃើញយមនៈក្នុងចិត្តនឹងហៅផងនេះហើយបោះឯងនឹងទឹកទឹកផ្ទះទឹកប្រកបទឹកពិចារណាអាចផងរងយមគិតព្រោះតែជាផងរងមិនមានជាសត្វមិនជាគន់មានសុភិអសុន្នទេអញ្ចឹងនឹករឹករឹកទៅប៉ុណ្ណាព្រោះនិយាយកុហកបើសិនណាវាយមោតាជាយើងត្រូវជាយើងលះបាកុំឲ្យត្រដាបាទកើតឡើងតែនៅផងតែកុំឲ្យបាទថ្មីដល់លះបងអង្គើល្អទៅអង្គើល្អមានណាទៅសាទុកបាទអង្គអត់ទាន់មានទៅធ្វើឲ្យកើតឡើងអានឹងថាជាយើងត្រូវព្រោះហើយសមាសនាធិនឹងនិយាយត្រូវតិចគឺថាធ្វើសមាធិចិត្តទៅយកឲ្យមួយជារហូតទៅលះបងលីអនាគតទាំង5មានកម្មឆន្ទៈដំណើរឲ្យគ្រប់បាទទៅចិត្តចិត្តទៅយកទេរួចចាក់នេះណធម៌ទាំង5មានកាយខណ្ឌដដែលបានទៅជាសមាធិទៅសមាធិទៅសង្កត់នៅនេះណធម៌ទាំង5ខ្ញុំឲ្យវាកណ្ដាលអីផងឲ្យទៅទូសមាធិចិត្តទៅឲ្យខ្ញុំឲ្យកណ្ដាលបានអ្នកក៏ចូលរួមប៉ុណ្្នឹងអរញ្ញាចូលរួមទៅឲ្យបន្ថែមបន្តិចទៅជួយបន្ថែមនេះព្រះអង្គមានប្រតិបត្តិការមិនខុសទេ
ទៅនៅបោហាគប់គ្នាទៅទៅនឹងពំបីហ្នឹងចាត់ទេប្រៃសិក្ខាប្រៃសិក្ខាសិលសមាធិបញ្ញាអត់អត់ឃើញយ៉ាងនេះសិលសមាវិជ្ជាសមាកម្មន្តោសមាអាជីវោចាត់ចូលជាសិលៈគុណសិលគុណព្រោះឯសមាសមាធិសមាវិយមោសមាសតិសមាសមាធិចាត់ចូលជាសមាធិឯពីរខាងដើមសមាទិដ្ឋិសមាសង្កបោចាត់ចូលជាបញ្ញាជាទូបញ្ញាគឺថាទាំង5ទាំង8ហ្នឹងចាត់ចូលត្រៃគុណគឺសមាសិលសមាធិបញ្ញាហ្នឹងនិយាយស្ថាបហើយអានវេទកាប៉ុន្តែពួកយើងនៅទៅការខកទេប៉ុន្តែពោហាទេអត់ទៅហាប៉ុន្តែគំនិតដែរពោប៉ុន្តែថាជួយតម្រង់ខ្លះហើយហើយអត់ពុទ្ធរបស់ស្ដាប់បានវេទវេទកាវេទវេទកាទៅក្នុងសមាធិពីយកទៅក្នុងអ្វីសាច់នោះនឹងអត់ទៅព្រោះសាច់នោះសមាសង្កបគឺព្រះរិទ្ធចេញចាក់កាមគឺចេញពោះដែរអត់ចេះនេះមិនជាបាបតែនេះមិនពីពីនឹងហៅថាសំណសង្កបតាមវិជ្ជាវិជ័យទីងឹងវិជ័យក៏ចឹងបុរាណអូព្រះអង្គដល់នឹងគាត់ថាតើព្រោះតែនោះសំណាតាមមន្តោការនេះទៅទៅពីពីទៅសម្រាប់ថាមានមួយប្រកគេមួយប្រកអង្ការអូហើយសំណាកម្មអាជីវោការងារត្រូវការងារមិនសំណសត្វលោកតោតាមនឹងជួយកងទុះជួយកោសាជួយកោប្រាំពុះមកពីយកទៅបំពុយនេះនឹងជួយព្រះសារាវុធមកពីយកទៅសម្ដាប់ដែរចុះនឹងចិត្តថានៅក្នុងសវណ្ណដែរនឹងចិត្តនឹងខកអូនអូនតាមបាទចុះឯកសង្មាអត់អត់ទៅទីបោះតាមមកយីមោជាយានលះអង្គបាទគាត់កាត់ដែរបាទកើតឡើងហើយចំណងចាំអឺអំពើល្អណាស់មិនទាន់ថាធ្វើកើតឡើងអឺល្អហើយធ្វើល្អហើយកើតសន្តិភពសម្រាប់អត់ហ្នឹងអឺវិញ្ញាណមកសមាធិសមាធិគឺកុំងប់នឹងនិវរៈចូលទាំងតាមមានការឆន្ទៈទៅថាទៅយកកម្មឋានមួយជាហងធ្វើឲ្យនិវរៈចូលទាំងតាមត្រង់ចុះជាគោលសមាធិហើយទៅចូលរួមអញ្ចឹងហើយចាត់ទៅជាតែសិក្ខាអត់សិលគឺសមាវិជ្ជាសមកម្មសកតតសមាជីវោវិញចិត្តិសិយសិពុទ្ធពេកអសមាសតិសមាវិយៈតមសមាធិចិត្តចូលជាសមាធិសមាទិដ្ឋិសមាសង្កបោវិញពីរចិត្តចូលជាបញ្ញាគុណគឺដូចនេះចូលតេតតអ្វីសាច់ពុទ្ធតេតតព្រៃសខាក្នុងសិលសមាធិបញ្ញាគឺនគេនិយាយថាសិលសមាធិបញ្ញាចូលដល់អត្តនិព្វានបែបពោលសង្ខេប3យ៉ាងឯងសិលសមាធិបញ្ញាពោលនេះសូមអនុមោទនាទុសរទុសរក្រាចិនសូមក្រាមសកាព្រះគ្រូដែលគង់សវនសាធិថ្ងៃបកទៀតហើយមសកាព្រះគ្រូព្រះមហាយិនើនៅព្រះមហាថេរៈគ្រប់ព្រះអង្គនឹងចម្រើនពរដល់នោះដែរស្លេរតាមចំពោះអនុថែគ្រប់ព្រះអង្គនឹងចម្រើនពរលោកយើងសាធិថ្ងៃតទៀតពរនៅចំក្នុងហើយព្រោះតែការសរុបសេចក្តីគឺព្រះអង្គគ្រូបណ្ឌិតហុកសវណ្ណបានសរុបជាកូនកូនមកបាយបាយហើយដែលតាមពីកម្រិតទាំង8ចឹងយើងយកចាំបានច្បាស់ហើយណាបងបាទមានឯមួយឯមួយមានអង្គជាអង្គជាខឯមួយឯមួយដើម្បីស្មូលកម្មតែថ្ងៃនេះយើងបានស្ដាប់បឋមទេសនាក្រែ9តែសរុបតាមព្រះអង្គគ្រូបណ្ឌិតហុកសវណ្ណផងក្រែ10អត់ព្រះបានដែលអង្គក្រែ11ព្រះសាស្ត្រទេតែបានក្រែក្រែហ្នឹងឯងយើងយកពិតជាសំណាក់អង្គទៅណាបងបាទជារៀងរាល់3 40ឆ្នាំនេះទី1ឯតាមទៅបាទណាបាទសាត្រាថ្មីលើកទី1បាទហើយចឹងនេះថ្ងៃនេះជាថ្ងៃដែលមហាប្រសើរដែលសាស្ត្រគុណ
ដែលប្រគំចាស់ព្រះអង្គរួមជាមួយនឹងជាតិយើងឧបាសកឧបាសិកាដែលពុទ្ធបរិស័ទទាំងអស់ដែលមានបតីមានចិត្តជាកតញ្ញូកតាវេទីបាទរៀបចំនៅតាមវិធីបុណ្យចម្រើនបច្ចុប្បន្នដែលប្រគេនព្រះតេគុណព្រះអង្គគ្រូបណ្ឌិតហុកសវណ្ណក្នុងឱកាសនេះនៅនេះជាទឹកចិត្តរបស់សហគមន៍ដែលហៅថាកតញ្ញូអញ្ចឹងព្រះអង្គគ្រូបណ្ឌិតលោកជាគ្រូចិត្តគ្រូដែលជាអ្នកដឹកនាំផ្នែកបញ្ញាជាអ្នកទាំងអល់បង្ហាញប្រាប់ផ្លូវដល់ប្រគំម្ចាស់ហើយញាតិញោមទាំងអស់ឲ្យបានយល់ពីផ្លូវត្រឹមត្រូវផ្លូវប្រសើរផ្លូវណាដែលជាវាអំពីអត្តសញ្ញាណពួកហើយបង្ហាញឲ្យឃើញនៅផ្លូវឆ្ពោះទៅរកសេចក្តីសុខហើយរកការផុតរំលត់នៅសេចក្តីទុក្ខផ្សេងៗដូចជាដែលយើងបានស្ដាប់មកបាយនឹងនេះដែលទាក់ទងទៅនឹងអរិយសច្ចៈធម៌ទាំង4គឺទុក្ខពុទ្ធិយៈនិរោធៈហើយមគ្គចឹងមគ្គដែលមានអង្គ8នេះចុះកើតយើងស្ដាប់មិនបានតែគិតថាតើតើមគ្គអង្គ8នេះមកពីណាដើម្បីបានថាបច្ច័យមកអថង្គិកុមេបន្តអញ្ចឹងតែពីណាមកអញ្ចឹងអថង្គិកុមេនេះចេញមកពីអរិយសច្ចៈ4ហើយបងដែលហៅថាអរិយសច្ច4គឺអង្គទី4របស់អរិយសច្ចគឺព្រះសម្មាសម្ពុទ្ធព្រះអង្គនៅក្នុងផ្លូវចេញចាកទុក្ខផ្លូវចេញចាកទុក្ខគឺមេត្តាមានអង្គ8ដោយបានរៀបរាប់មកនេះតែអញ្ចឹងយើងយកស្ទើរផ្លូវហើយដែលស្ទើរផ្លូវហើយនៅតែចាប់ដើមដើមមិនមែនចាប់ដើមទេយើងយកឡាក់ធ្វើដំណើរដើមរហូតអញ្ចឹងដើរបន្តទៀតរហូតដល់ផុតសេចក្តីទុក្ខនេះបងហើយចឹងសូមជួយមកបណ្ដេះមិនបានវែងឆ្ងាយទេប្រកបតានេះទៅខាងព្រះអង្គគ្រូបកសង្គមបន្ថែមចប់យ៉ាងណាសូមអរគុណហើយសូមមកការថ្វាយបង្គំលោកបណ្ឌិតតាជាថ្មីមកការថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះអង្គដែលសេចក្តីជ្រះថ្លាហើយមិញលោកឪបន្ថែមឲ្យចប់ហើយអាត្មានឹងមិនដឹងបន្ថែមអីទៀតទេបើក្លឹមនៅលោកឪទាំងអស់នោះអាត្មាស្រាយស្រាយទេតែក្លឹមលោកឪអ្នកប្រមូលអញ្ចឹងលោកឪបានប្រមូលហើយអំពីណាចាំអង្គទុកកូនណាសាច់ទុកឪបើឪថ្មិញទៅមកមិនគិតទៅថ្មិញលើឪមកជាងថ្មិញកូនកូនទៀតមួយមួយឈឺតែថ្មិញលើឪដែរពូលឈឺថ្មិញទៅអញ្ចឹងបាទថាណាពាក្យចាស់បុរាណថាម៉េចចាស់ស្បែកក្រាស់កម្លាំងមានណាញោមណាមែនទេញោមហ្នឹងហើយហើយទៅក្នុងកាសពេលនេះណាមុននឹងបញ្ចប់បធរទេសតាបងគ្រូឲ្យថ្មបញ្ចប់បដ ாய் ទៅបើយូរតែអញ្ចឹងសូមសរុបសេចក្តីបន្តិចត្រង់ដែលយើងលើកសំដែងមិញបងគ្រូបានលើកឲ្យអំពីអរិយសច្ចៈទាំង4ទើបឲ្យចេញដំណើរមានអថង្គិកមគ្គអញ្ចឹងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធដែលអ្នកប្រាជ្ញចំនួនក្រោយក្រោយអ្នកសិក្សារៀនសូត្រពីប្រពុទ្ធបានចាត់ទុកប្រពុទ្ធជាគ្រូពេទ្យដែលលើញាតិញោមថាប្រពុតជាគ្រូពេទ្យព្រះធម៌គឺជាឱសថដល់ពេលយើងកលែកមើលថាហេតុអីបានប្រពុតគេចាត់ទុកជាគ្រូពេទ្យយើងកលែកមើលអរិយសច្ចៈទាំង4ប្រអង្គទី1សំដែងថាទុក្ខសច្ចៈការទុកឯងគ្រប់គ្នាការទុកឯងឈឺអត់ញោមឈឺអត់មែនទេឈឺគ្រប់គ្នារួចឈឺយ៉ាងទៅណាមិនទៅរកពេទ្យដល់ពេលពេទ្យប្រពន្ធប្រាប់ថាទុកវាកើតមានឈឺហើយដល់ពេលព្រះអង្គសំដែងពីសមុទ្ទយសច្ចៈថាហេតុនាំឲ្យកើតទុកនោះវាមកពីអវិជ្ជានិងតណ្ហាជាឫសគល់ដូចយើងរៀកអញ្ចឹងរៀកកើតមកអីមកពីគុណឆាន់ស្វាយម្សិលមិញហ្នឹងបានរៀកមកដល់ឥឡូវហ្នឹងទេអញ្ចឹងទេប្រពន្ធប្រាប់ថាអូរោគហ្នឹងប្រភពកើតមកដោយសារអញ្ចឹងដែរអវិជ្ជានិងតណ្ហានាំឲ្យកើតទុក្ខម្នាក់ម្នាក់កើតទុក្ខកើតចាស់ឈឺស្លាប់ឈឺក្បាលឈឺជង្គង់ឈឺចង្កេះគ្រប់គ្នាពលគ្រប់គ្នាមិនពលតែញាតិញោមពលទាំងលោកទៀតហ្នឹងឈឺគ្រប់តែគ្នាមិនថាលោកមិនថាប្រសពឈឺគ្រប់គ្នាកើតទុក្ខគ្រប់គ្នាទើបបានថាមកវិញជាប់អវិជ្ជាតណ្ហាហ្នឹងបើលះអា2ហ្នឹងចោលតតគ្នាវាដាច់ហើយសមុទ្ទយៈតែចាក់ដល់វាដាច់ហើយណែអញ្ចឹងព្រះអង្គប្រាប់ដល់ពេលអញ្ចឹងព្រះអង្គប្រាប់ថាបើចង់ព្យាបាលរោគនឹង
រំលត់អវិជ្ជាតណ្ហាព្រះអង្គប្រាប់ថ្នាំព្រោះសេចក្តីសុខនៅខាងចុងនិរោធព្រះនិព្វានឯនោះអាចាសះស្បើយរោគនៅខាងចុងប៉ុន្តែព្រះអង្គប្រាប់ថ្នាំថាមគ្គនោះមគ្គនោះគឺជាថ្នាំញោមប៉ុន្តែដល់ពេលគ្រឿងសំមាន8យ៉ាង8យ៉ាងព្រះអង្គសំដែងមិនអញ្ចឹងញោមបូកគ្នាផ្សំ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 បាន8នោះកើតជាថ្នាំពិសេសមួយលេបទៅដល់និរោធបណ្ដោយរួចចាអំពីជំងឺបានសេចក្តីសុខអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គបានទទួលងារថាជាវិជ្ជាបណ្ឌិតដ៏ពិសេសរួចថ្នាំរបស់ព្រះអង្គគឺព្រះធម៌ទៅដែលជាថ្នាំជាបារោគទាំងផ្លូវចិត្តរបស់យើងនិងរោគកើតពីចិត្តរបស់យើងនឹងជាបារដោយព្រះធម៌អញ្ចឹងបទធម៌ទេសនាប៉ុណ្្នឹងចេះសរុបសេចក្តីថាពុទ្ធជាគ្រូពេទ្យព្រះធម៌គឺជាឱសថអញ្ចឹងសូមបញ្ចប់បទធម៌ទេសនាប៉ុណ្្នឹងតែមុននឹងបញ្ចប់ក៏សូមប្រម៉ែប្រម៉ងពុទ្ធដំបុណ្យកសលកើតអំពីធម្មទាននៅក្នុងឱកាសពេលនេះប្រគេនលោកឪបណ្ឌិតហុកសវណ្ណសូមលោកឪមានប្រជញ្ញមីយុគយឺនយូរដើម្បីគង់ប្រថាប់ជាមលុបមលុបវាក្តៅទៀតណាខ្ញុំជាមលុបអញ្ចឹងហើយដល់ពេលមលុបអង្គគ្រូមានបកាយពលមមួនមានកម្លាំងពលាំងគ្រប់គ្រាន់សតិបញ្ញាល្អបងគ្រូប្រោះប្រទានពធទេសនាដែលជាឱសថដល់ប្រសើរដឹកនាំប្រសង់ព្រមទាំងពុទ្ធបរិស័ទនៅប្រទេសខ្មែរយើងផងក៏ដូចទៅលើពិភពលោកទាំងអស់ដែលស្ដាប់ពធទេសនាកើតចេញអំពីសតិបញ្ញាស្មារតីព្រមទាំងកម្លាំងពលាំងរបស់លោកលើជាម្ចាស់សូមប្រគេនបុណ្យប្រគេនកុសលទាំងអស់ប្រគេនដល់លើសូមលើមានសុខបាលភាពល្អបញ្ញាមីយុគយឺនយូរចាប់តាំងអំពីពេលនេះតរៀងទៅសូមជូនបុណ្យជូនកុសលយិត្តយមពុទ្ធបរិស័ទទាំងអស់ដែលបានជឿចូលរួមក្នុងកាសពេលនេះមើលតាមឡាយអីក៏ដោយសូមជូនបុណ្យជូនកុសលយិត្តយមជួបប្រទេសក្តីសុខក្តីចម្រើនពុទ្ធពរ4ប្រការសម្បត្តិ3ប្រការកើតមានដល់ប្រកាសនាគុណម្ចាស់គ្រប់ព្រះអង្គយិត្តយមពុទ្ធបរិស័ទទាំងអស់ចាប់តាំងអំពីពេលនេះតរៀងទៅប្រធមទេសនាដែលបានឆ្លាតឆ្លែងសម្ដែងមកប៉ុណ្ណេះសន្មតតែចប់តែប៉ុណ្ណេះឯងអេវ៉ាំងណាគុសណាគុសណាគំតែបានលើព្រះទេសនាខ្ញុំព្រះកំប្រដាងារីក្រៃទេប៉ុន្តែព្រះអង្គសំខែក្រៃ